ណាថ្នាក់ប្រាភិធម្ម ផ្សាយចេញពីវត្តព្រៃមលូ ភូមិព្រៃមលូ ឃុំក្រពុំឈូក ស្រុកកោះអដែត ខេត្តតាកែវ។ កូនសិស្សមករៀនថ្នាក់អភិធម្មនេះ សុទ្ធតែជាកូនសិស្សឧស្សាហ៍ហ្នឹងហើយ។ ឧស្សាហ៍នោះ ឧស្សាហ៍មើលម៉ោងហ្នឹង មិនមែនឧស្សាហ៍មើលអីទេហ្នឹងណា។ គ្រូក្រោយចេញម៉ែ គ្រូក្រោយចេញម៉ែ តែអត់សួរខ្លួនឯងថាហេតុអីអញមកយឺតម៉ែ អត់ដែលសួរជុងមែនអត់? អើ គ្រាន់តែគ្រូចាំអញមួយម៉ោងអត់ មួយម៉ោងអត់ អើ គ្រាន់តែគ្រូចាំសោះមួយម៉ោង យូរយូរខេចមកមួយ យូរយូរមកមួយ មកមកស្ងាត់ស្ងាត់ អត់សុខអីមក នៅឡូឡាទៀតណា គ្រូនៅចាំអញ្ចឹងទៅណាណែ។ តែទោះយ៉ាងណាក៏នៅតែគ្រូស្រឡាញ់អាណិតទាំងអស់អញ្ចឹង ដើមហេតុមកពីយើងតស៊ូណា។ អ្នកខ្លះមកយឺតនោះ មកពីរវល់ការងារអញ្ចឹងទៅ ទួបានទេ? បានអត់? អើ ហ្នឹងហើយ។ ហើយគេសួរហេតុអីបានជារវល់ម៉េះ? ដើមហេតុមកពីដេកក្រភ្ញាក់ អាខាងហ្នឹងណា គេដាំបាយហូបអស់ហើយ ឯងណាទើបតរមកហូបណា ខាងហ្នឹងណា ហ្នឹងហើយ។ ចឹងធ្វើអីក៏ដោយ បើយើងគិតមុនល្អផុតមកល្អ ធ្វើអីក៏ដោយតែយើងត្រៀមមុនក៏ល្អ។ ចឹងបានព្រះអង្គសម្ដែងថា ពុពៈចេតនា ចេតនាខាងដើម ចេតនាមុនពេលអោយ ចេតនាកំពុងអោយ ចេតនាក្រោយពីអោយហើយ។ យើងរៀនហើយណៅ រៀនហើយណៅ អើ ចឹងចេតនា3ហ្នឹងសំខាន់មក។ មុនពេលមករៀនត្រូវគិតថាត្រូវធ្វើអីខ្លះ ត្រូវដាំបាយ ត្រូវធ្វើម្ហូប តែពាក្យថាត្រូវម៉ាត់ហ្នឹង គឺត្រូវក្របឲ្យបានមុនមកអត់។ អើ ដូចថាថ្ងៃធម្មតាយើងក្រោកម៉ោង5 អីម៉ោង6 ម៉ោង1 ក្រោកធ្វើអីទៀត ដេកហ្នឹងទៅ ចាំគេលើកបាយទៅឲ្យណា។ យើងធ្លាប់ក្រោកម៉ោង5 យើងត្រូវក្រោកម៉ោង4 ឬ4កន្លះ នឹងថ្ងៃសុក្រសៅរ៍អាទិត្យ ជាថ្ងៃដែលត្រូវរៀនប្រាអភិធម្ម។ លឿនអោ លឿនអោ លោកអោ លឿនអោ អើ លោកអោមិនបាច់កែ ចាំទៅលឿកាំងចាំឡើងហ៎តិច លឺសូគ្រូនិយាយចឹង ម៉ោង4កន្លះឡើង ហើយឡើងថាអីទៅ គេដាំបាយអោយណាណា។ តែបើឡើងហាត់ប្រាណល្អដែរ បោះសម្រាបោះអីនេះទៅ លោកអូពីរវេអង្គហ្នឹង គឺពេលដែលគ្រូមនោអីបបួលគ្នាកាន់បោះម្នាក់មួយ ឃើញទេ នាំនីននីនសម្អាតវត្តល្អណូអត់? ហើយសម្អាតវត្តមិនមែនសម្អាតតែក្នុងវត្តទេ តាមរបងវត្តកាន់ថង់ខ្មៅមួយដែលរើសសម្រាមល្អអត់ ធ្វើជាគំរូល្អដល់ពុទ្ធបរិស័ទហ្នឹង។ អនាម័យ ធ្លាប់លើសអនាម័យទេ? អនាមយៈហ្នឹងប្រែថាស្អាតអត់ សម្អាតអត់ណែ រក្សាបរិស្ថានអ្នកផងនឹងបានសុខសួស្តី សុខអត់? អើ រក្សាបរិស្ថានអ្នកផងនឹងបានសុខសួស្តី មិនត្រឹមតែយើងទេ អ្នកផងអ្នកភូមិជាមួយគ្នាហ្នឹងគឺបានសុខទាំងអស់ណា។ ចឹងយើងព្យាយាមសម្អាតកាយវាចាហើយនឹងចិត្ត តែកុំភ្លេចសម្អាតបរិស្ថានផង យល់ទេណា? តិចសំអាងថាចេះអភិធម្មហើយ ទឹកក៏មិនងូតណែ ណែ ចានក៏មិនលាងណែ ផ្ទះអត់បោនោះ មិនហាតែចេះព្រះអភិធម្មទេ យល់ទេ? យល់អត់ណា? ហើយព្រះអង្គសម្ដែងពីរោះណា អានិសង្សនៃការបោសសម្អាតហ្នឹង អានិសង្សនៃការបោសសម្អាតហ្នឹង ការពិតព្រះអង្គធៀបទៅបោសសម្អាតខាងក្រៅហើយនិងខាងក្នុង ឃើញទេ? សម្អាតខាងក្រៅនិងខាងក្នុង។ ពេលណាយើងសម្អាតសម្រាមខាងក្រៅ ពេលនោះយើងនឹកឃើញដល់សម្រាមខាងក្នុង។ សម្រាមខាងក្នុងគ្មានអ្នកណាមកជួយសម្អាតយើងបានជាដាច់ខាត តែសម្រាមខាងក្រៅយើងអាចជួយគេបាន គេក៏អាចជួយយើងបាទ ទទួលបានទេល្អ បានអត់? សម្រាមខាងក្រៅយើងជួយគ្នាទៅវិញទៅមកបាន តែសម្រាមខាងក្នុងវាធ្វើឲ្យស្អុយរលួយ វាធ្វើឲ្យក្តៅក្រហល់ក្រហាយក្របែសពយ៉ាងហ្នឹង ខ្លួនយើងជាអ្នកសម្អាត អ្នកដតីណាមកជួយសម្អាតគឺអត់បានណោះ ឃើញទេ? ហ្នឹងហើយ។ ចឹងដល់ពេលយើងអត់យល់ យើងបែរជាសម្គាល់ថាសម្រាមរបស់យើងនឹងប្រហែលជាមានអ្នកមានបុណ្យណាជួយសម្អាតយើងហើយមកទៅយល់នឹងខុសឬត្រូវសម្មាទិដ្ឋិឬមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិយល់ខុសបាបហើយយល់ខុសបាបឬបុណ្យបាបហើយការយល់ខុសហ្នឹងទៅអបាយភូមិឬមនុស្សទេវតាព្រហ្មអបាយភូមិបាទឃើញទេណ៎អញ្ចឹងបានប្រាប់យាយហ្នឹងថាពាក្យថាធ្វើបុណ្យហ្នឹងយាយអត់តយល់ពាក្យធ្វើបុណ្យហ្នឹងមានយាយចាស់ម្នាក់ហ្នឹងគាត់ញីញញីញគាត់ក្រអត់មានអីទេព្រះបែចែកពុទ្ធនិមន្តទៅបានបាបដល់ពេលទៅដល់យាយនោះថាព្រះអង្គមិនបាច់ជួលផ្ទះខ្ញុំកណាទេខ្ញុំកណាអត់មានអីដាក់បាតទេទើបព្រះបេចកពុទ្ធសួរថាណាលោកយាយលោកយាយមានផ្នែកទេថាមានមិននិយាយថាខ្លួនក្រមិនចឹងក្របានន័យថាអត់មានអីមិនចឹងលោកយាយមានផ្នែកអត់ថាមានតើលោកយាយមានតិចអត់ថាមានតើលោកយាយមានច្រមុះទេថាមានទៀតលោកយាយមានអណ្ដាតអត់ថាមានទៀតលោកយាយមានដៃមានជើងអត់ថាមានទៀតអើជាងលោកយាយប្រើភ្នែកហ្នឹងឲ្យជាប្រយោជន៍ប្រើតិចហ្នឹងឲ្យជាប្រយោជន៍ទាំងខ្លួនឯងនិងអ្នកដទៃប្រើច្រមុះហ្នឹងឲ្យបានជាប្រយោជន៍ទាំងខ្លួនឯងនិងអ្នកដទៃប្រើអណ្ដាតហ្នឹងឲ្យបានជាប្រយោជន៍ទាំងខ្លួនឯងនិងអ្នកដទៃប្រើកាយដៃជើងឲ្យបានជាប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃនោះហើយហៅថាបុណ្យហើយនោះហើយឲ្យឈ្មោះថាមានហើយមានអត់មានអត់មានភ្នែកទេនោះមានតិចមានច្រមុះមានអណ្ដាតមានកាយមានចិត្តហ្នឹងហើយមានយាយមានចិត្តអត់យាយមានចិត្តអត់គិតទៅរឿងល្អល្អទៅកុំគិតរឿងណាដែលមិនល្អហើយគិតឲ្យត្រូវទៅកុំគិតខុសយល់ឲ្យត្រូវទៅកុំយល់ខុសប៉ណ្ណឹងហៅថាសាងបុណ្យសាងកុសលនឹងហើយហៅថាមានយល់ទេទួបានអត់យាយតែរីឯអ្នកមានភ្នែកតែប្រើភ្នែកក្នុងផ្លូវមិនល្អជួយចិត្តតែមើលរឿងមិនល្អរបស់អ្នកដទៃហើយសន្សំទុកនៅក្នុងចិត្តអ្នកមានតិចតែជួយចិត្តទៅស្ដាប់រឿងអត់ប្រយោជន៍ណាឃើញទេចាប់ទុកថាអត់មានវិញទេអ្នកមានច្រមុះតែជួយចិត្តទៅហាត់ក្លិនស្អុយឆ្អេះឆ្អាបហើយយកមករអ៊ូរតំតែអត់ចេះសម្អាតទេអត់ចេះសម្អាតទេអត់ចេះជួយសម្អាតខ្លួនឯងអ្នកដទៃអត់ទេអាច្រមុះហ្នឹងមានចាប់ទុកថាអត់ចឹងដែរមានអណ្ដាតអណ្ដាតនេះសម្រាប់លោះអត់សម្រាប់លោះអត់លោះអត់លោះវាអត់បើយើងលោះអណ្ដាតចេញមកយើងលោះធ្វើម៉េចឲ្យពិតពិតទៅយើងកុំកុហកយើងលោះអណ្ដាតចេញមកធ្វើម៉េចឲ្យគេរួបរួមទៅកុំឲ្យគេបែកបាក់យល់ទេយល់អត់កុំបែកបាក់គេយើងលោះអណ្ដាតធ្វើម៉េចអើលើកទឹកចិត្តគេទៅកុំនិយាយប្រមាថមើលងាយគេយើងលោះអណ្ដាតធ្វើម៉េចនិយាយពាក្យមានប្រយោជន៍ទៅកុំនិយាយពាក្យអត់ប្រយោជន៍ហោះទាំងអស់នេះហៅថាអីទាំងអស់ហ្នឹងណាទាំងអស់នេះចាប់ទុកថាមានអត់មានអត់មានហើយមែនទេមានអត់អាមានអណ្ដាតហើយខាងហ្នឹងហើយកាយហ្នឹងម៉េចយើងគ្មានលុយគ្មានកាសតែយើងអាចជួយការងារអ្នកដទៃបានអត់បានអត់មិនបាច់ជួយក្នុងវត្តក៏បានដែរគ្រាន់តែតាមផ្លូវតាមអីមានសម្រាមមានសម្រាមមានអីហ្នឹងណាយើងឃើញសម្រាមតាមផ្លូវយើងរើសបានបន់អត់បានអត់អើឃើញគេធ្វើការមិនតន់យើងជួយគេឃើញក្មេងឆ្លងផ្លូវឃើញមនុស្សចាស់អីយើងជួយអានោះបន់អត់ហ៎បន់អត់បន់អត់អើខាងហ្នឹងណោះឃើញណាឬក៏ឃើញផ្លូវនោះមិនស្អាតជួយឈូសជួយចាំងជួយអីដើម្បីឲ្យគេធ្វើស្រួលធ្វើដំណើរទៅមែនអត់ណាតែអាចជុំពួកយើងភាកច្រើនចេះតែអ្វីដែលពួកយើងមើលរំលងណាឧទាហរណ៍មានមនុស្សចាស់ឡើងឡានហើយគាត់អត់មានកៅអីអង្គុយទេយើងសុកចិត្តឈរឲ្យយាយគាត់អង្គុយឬក៏ឃើញមនុស្សមានប្រតិពោះមនុស្ស2នាក់ពេលនោះ2នាក់កូននៅក្នុងប្រទេសហ្នឹងម្ដាយមែនអត់គាត់អត់មានកៅអីអង្គុយទេឬក៏កៅអីកន្លែងគាត់ចង្អៀតយើងសុកចិត្តឡើងឈរកុំឲ្យគាត់ចង្អៀតអានោះបន់អត់បន់កើតតាមផ្លូវកាយផ្លូវចិត្តអត់ណោះបន់អត់អើកន្លែងដែលសាងបន់មានច្រើនតើដល់ពេលយាយអត់ដឹងខ្ញុំអត់មានបច្ច័យទេខាងហ្នឹងមិនដឹងធ្វើបន់បិចទៀតទេគ្រាន់តែប៉ុណ្ណឹងកើតទុកអត់កើតទុកអត់ អើកុំនិយាយរឿងធ្វើមានបច្ច័យធ្វើបន់មិនធ្វើបន់ទេកុំនិយាយចឹងឲ្យតែគិតត្រូវបន់ណាគិតខុសបាទយល់ទេយល់អត់ជាងនិយាយចេះវិញថាខ្ញុំអស់បច្ច័យហើយសម្រាប់ហូបចុកចាយវាអីណាណោះនិយាយនោះត្រូវអត់អានោះត្រូវវិញទទួលបានទេបានអត់អើខាងហ្នឹងណោហ្នឹងហើយណាហើយរឿងធ្វើបន់នេះព្រះអង្គឲ្យបែងមិនមែនទេថានិយាយបាន 40000 ណានិយាយលេងទៅចាអស់ទាំង 40000 អានោះធ្វើបន់ប្រាសចាកបញ្ញាឬប្រកបដោយបញ្ញាប្រាសចាកបញ្ញាបាទឲ្យទៀនតែប្រកបដោយញាណវិបយុទ្ធញាណវិបយុទ្ធហ្នឹងមិនប្រាសចាកបញ្ញាបាទឃើញទេមិនអោយអញ្ចឹងទេអត់អោយអញ្ចឹងទេហ្នឹងហើយនិយាយបាន 40000 ហ្នឹងណានិយាយចូលកសលម្ដង500ទៅជាមួយគេទៅឬសូគេទៅធ្វើបន់ភ្លុងបាននេះភ្លុងប្លង់គេហ៎ប្លង់អើបានប្លង់នេះទៅប្លង់នេះចឹងច្រឡំលហុងវិញបានប្លង់ហ្នឹងហើយបនកឋិនក្តីបានអីក្តីបើនិយាយអត់មានបច្ច័យចូល1000ណាបានអត់1000បានអត់បានអត់ចូលដោយចិត្តជ្រះថ្លាឃើញទេគុំជួលហើយត្រឡប់មកវិញអស់លុយហើយអស់លុយហើយខាងហ្នឹងនឹងជឹងជ្រះថ្លាបានតែដំបូងនោះមែនអត់អាដល់ពេលចុងក្រោយក្តៅក្រហាយស្ដាយក្រោយធ្វើតែ1000ណា500បានណាបើយើងអត់ណាណាតែនិយាយចឹងតិចពួកយើងច្រឡំអ្នកដែលមានលុយរាប់ម៉ឺនដុល្លារឬសូលោកគ្រូថាជួល500អាចជួល500ដែរអានោះអត់ល្អវិញមែនអត់ហេតុអត់ធ្វើទៅតាមកម្លាំងសទ្ធារបស់ខ្លួនទៅកុំមើលតាមយាយអត់បានទេខាងហ្នឹងមើលតាមយាយអត់បានហ្នឹងហើយខាងហ្នឹងណោះអញ្ចឹងឥឡូវចូលទៅមេរៀនយើងទៀតធ្លាប់លើសួរចាស់និយាយថាក្រអីក្រចោះកុំអោយតែក្រកំណត់ធ្លាប់លើសួរពាក្យនោះហ៎គិតអីក៏ដោយកុំអោយគិតខ្លីមែនទេមែនអត់អោយតែគិតខុសហ្នឹងគឺគិតខ្លីហើយហាហ្នឹងណាហ្នឹងហើយហើយពួកយើងម្នាក់ៗគិតថាប៉ុនហ្នឹងវានៅក្នុងទ្រព្យសម្បត្តិអញ្ចឹងបានប្រឹងស្វែងរកទ្រព្យដល់ពេលរកទ្រព្យរហូតបានខ្លាយជាសេដ្ឋីអុកញ៉ាតែនៅតែកើតទុកដល់ដែលការពិតសុខនិងទុក្ខស្ថិតនៅលើកំណត់ទទួលបានអត់សុខនិងទុក្ខនៅលើកំណត់ទេតែយើងគិតខុសគឺទុក្ខទាំងដែលយើងកំពុងដេកលើកំណោមាសប្រាក់ទ្រព្យសម្បត្តិរាប់អត់អស់ឲ្យតែយើងគិតខុសគឺទុក្ខណាហើយយើងគិតថាបនសេចក្តីសុខនៅលើបនស័កទាំងដែលយើងកំពុងពាក់បកាយពេញស្មាតែឲ្យតែយើងគិតខុសសុខឬទុក្ខសុខឬទុក្ខទុក្ខហើយឃើញទេណាហើយយើងគិតថាសេចក្តីសុខនៅត្រង់សញ្ញាបត្រពងពួករហូតដល់គិតថារៀនចប់ស្រុកខ្មែរអត់មានសុខទេលុះត្រាទៅរៀនចប់នៅបរទេសអីទេយើងគិតអញ្ចឹងអើយើងគិតអីគិតហ្នឹងតែដល់ពេលយើងគិតខុសសុខឬទុក្ខសុខឬទុក្ខអើនៅតែទុក្ខដដែលហើយឲ្យតែយើងគិតខុសតបីទៅនៅដល់ស្រុកណាក៏នៅតែទុក្ខទទួលបានទេបានអត់តែបើយើងគិតត្រូវតបីនៅក្នុងស្រុកយើងក៏នៅតែមានសេចក្តីសុខមែនទេមែនអត់មែនអត់ដេកក៏សុខដើរក៏សុខឈរក៏សុខអង្គុយក៏សុខតែអត់មានន័យថាបកាច់ក៏សុខទេអត់មានន័យចឹងហ៎ណាណាបកាច់ហ្នឹងចឹងសំដៅថាតតធាក់គ្នាអ្វីគ្នាអីរំច្រៀងអីប៉ះគ្នាអ្វីអីហ្នឹងអាហ្នឹងមិនហៅថាសេចក្តីសុខទេមែនអត់មែនអត់សុខពិតប្រាកដគឺមិនបៀតបៀនខ្លួនឯងនិងមិនបៀតបៀនអ្នកដតែនោះទើបសេចក្តីសុខពិតប្រាកដអាខាងហ្នឹងណាចឹងដល់ពេលយើងគិតអញ្ចឹងពេលត្រឹមថ្ងៃហ្នឹងទៅយើងទៅចំណែនអ្នកធំទៀតអត់ចំណែនអត់អត់ទេយើងទៅចំណែនអ្នកមានអត់អត់ទៀតយើងទៅចំណែនអ្នករៀនអង្គពូអត់អត់ទៀតឃើញទេមែនអត់តែសួរចេះយើងមើលងាយអ្នកក្រអត់អត់ទៀតយើងមើលងាយអ្នកអត់សូវចេះអត់អត់ទៀតយើងមើលងាយអ្នកអត់មានបុណ្យស័ក្តិអត់ទៀតដើមហេតុមកពីសុខនិងទុក្ខស្ថិតនៅលើចិត្តគំនិតរបស់យើងតែយើងមើលងាយគេយើងកើតទុក្ខអត់កើតទុក្ខអត់មើលងាយកិលេសតែអតិមានណៈហ្នឹងកិលេសហ្នឹងបាបអកុសលហ្នឹងតែយើងមើលងាយគេយើងនឹងឯងកើតទុក្ខឃើញទេមិនមែនគេទេហើយពេលដែលយើងចំណែនគេហោះចំណែនអ៊ីសាអត់ល្អអ៊ីសាអត់អ៊ីសាច្រណែនវាជាឧបកិលេសដែរជាកិលេសដែរជាបាបអកុ សលតែយើងចំណែនគេយើងបាបខ្លួនឯងយើងហ្នឹងហើយមានណាណាបាបក្រៅពីខ្លួនឯងយើងហ្នឹងណាឃើញទេចឹងសុខនិងទុក្ខស្ថិតនៅលើគំនិតឬក៏ស្ថិតនៅលើរបស់ខាងក្រៅស្ថិតនៅលើគំនិតដែលយើងគិតតែប៉ុណ្ណោះហើយណាណាពេលយើងខឹងគ្រូពេលនោះបាបយើងឬបាបគ្រូបាបយើងទៅមានទៅបាបគេគ្រូនោះហើយមានទៅពាក់ព័ន្ធឯគ្រូតិចក៏អត់ដែរអត់ពាក់ព័ន្ធអីទាំងអស់មកណាអត់ទេហាហ្នឹងណាប្រុសបាបអកុសលវាដុតចិត្តយើងវាមិនបានដុតចិត្តគ្រូទេទទួលបានអត់បានអត់ដុតចិត្តយើងទៅខាហ្នឹងហ្នឹងហើយជាងយើងមករៀនតិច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 ទៅដើម្បីកាត់បន្ថយការចំណែនគ្នាការប្រមាថមើលងាយណាដតៃឃើញណាណាពេលព្រឹកថ្ងៃនេះទៅតាមដានខ្លួនឯងល្អបំផុតមកបើតាមដានរឿងណាដតីអូស្មុកស្មាញណាមែនអត់មែនអត់អារឿងខ្លួនឯងហ្នឹងដោះមិនចេញផងហើយនោះអង្គុយតាមដានរឿងគេទៀតហត់អត់យេហត់អត់ហត់ណាខាងហ្នឹងណែហត់ហ៎ខាងហ្នឹងណារឿងក្នុងលោកនេះព្រះអង្គឈប់ខ្វល់ហើយប្រពុតនៅខ្វល់ទៀតអត់ប្រពុតឈប់ខ្វល់ទៀតអត់ឈប់ហើយព្រះអង្គថាអញឈប់ខ្វល់ហើយតថាគាត់ឈប់ហើយអាហ្នឹងខ្វល់ខ្វាយហ្នឹងហើយណែចង់រួចផុតចាកទុកតែចូលចិត្តតែឈឺឆ្អាលរឿងអ្នកដទៃច្រើនពេកពិបាកវិញទេហ្នឹងពិបាកណាតែមិនមានន័យមិនមែនមានន័យថាយើងមិនជួយអប់រំគេទេយល់ទេយល់អត់បើយើងដឹងថាគេខុសគេខិលគេខូចគេមិនល្អយើងជួយអប់រំគេទេមិនមែនជេរគេទេគេធ្វើខុសដឹងតែគេខុសហើយដល់ពេលយើងជេរគេយើងខុសទៀតអត់អាហ្នឹងខុសបូកខុសកំហុសត្រួតឡើងអត់ត្រួតអត់ចង់បំបត្តិលាមកបែរជាយកលាមកទៅចាក់ថែមលើលាមកធ្វើម៉េចបាត់វាកាន់តែកើនឡើងមានតែយកទឹកទៅសម្អាតមែនអត់មែនអត់អីមែនអីកុំអាចយកទឹកទៅសម្អាតប្រឡាក់ពេញបន្ទប់ឡើយកើបលាមកនោះចេញសិនហើយចាំយកទឹកទៅសម្អាតទទួលបានហើយមីងបានអត់ឬសូលោកគ្រូថាយកទឹកទៅសម្អាតលេយកទឹកទៅជ្រះពេញមកបន្ទប់នោះលាមកប្រទៀតអានោះគ្រោះថ្នាក់ហើយអានោះហ្នឹងហើយសុកចិត្តកើបការកើបវាហើយយកវាទៅចោលតែណូសល់សំណល់វាយកទឹកជូតលាងសម្អាតមែនអត់អាថាហ្នឹងទៅជ្រះអូពងនិយាយមែនលោកនិយាយរឿងអានិសង្សនៃការបោះសម្អាតគ្នាបោះសម្អាតខាងក្រៅពេលណាត្រូវតែបោះសម្អាតសម្រាមខាងក្នុងពេលនោះទទួលបានទេបានអត់សម្រាមខាងក្នុងនេះបើយើងមិនបោះគ្មានអ្នកណាបោះឲ្យយើងទេតែសម្រាមខាងក្រៅមានគេជួយបោះយើងបានតែសម្រាមខាងក្នុងគ្មានណាជួយណាបានទេអត្តាហើយអត្តនោនេះថោខ្លួនជាទីពឹងរបស់ខ្លួនណាគ្មានអ្នកដទៃណាមកជួយបោះសម្អាតយើងបានទេហើយសំណួរសួរហេតុអីពេលដែលយើងលោភលន់អ្នកណាលោភយើងហើយអ្នកណាឈប់លោភអ្នកណាយើងពេលដែលយើងខឹងអ្នកណាខឹងយើងហើយអ្នកណាអាចបញ្ឈប់កំហឹងនោះបានយើងអ្នកដទៃអត់បានទេពេលដែលយើងល្ងងខ្លៅអ្នកណាងងឹតអ្នកណាល្ងងជាងចង់បំបត្តិសេចក្តីល្ងងលុះត្រាតែមករៀនអត់ណាគេមករៀនចំនួនយើងឬក៏យើងមករៀនដល់ខ្លួនឯងយើងមករៀនដល់ខ្លួនឯងហើយណាណ៎ហ្នឹងហើយចឹងទៅចូលមហាកិរិយាតោះមើលទំព័រ181អានណាអត់មានរឿងអីដែលត្រូវសេទេអានណាអ្វីដែលត្រូវសេចាំសេបើសេរហូតពេកហត់ហ្នឹងហើយណាមើលអ្នកណាអត់មានសភៅមកយកទៅអ្នកណាអត់មានសភៅមកយកសភៅណាមកយកសភៅហ្នឹងហ៎ពេលបោះសម្រាមត្រូវការអំបោះអត់ត្រូវការអំបោះអត់ចុះពេលនឹងសម្រាមខាងក្រៅចុះសម្រាមខាងក្នុងត្រូវការសិក្សាពធត្រូវការអត់? បើមិនសិក្សាពធបានស្អីទៅបោះសម្អាតសម្រាមខាងក្នុងហើយណាបានស្អីទៅបោះហ្នឹងចេះតែគិតទេព្រះអង្គអើយជួយធ្វើម៉េចឲ្យសម្រាមក្នុងចាត់ខ្ញុំព្រះអង្គឲ្យជ្រះឲ្យជ្រះឲ្យជ្រះណាសុំឯងសាធុសាធុសុំខ្លួនឯងក៏សុំខ្លួនឯងសាធុក៏ខ្លួនឯងយល់ទេយល់អត់អាខាងហ្នឹងណាព្រះអង្គអើយសូមឲ្យសម្រាមនេះហោះចេញអាសម្រាមគឺកិលេសហ្នឹងហោះចេញពីចិត្តខ្ញុំព្រះអង្គឲ្យអស់ទៅដោយអំណាចឫទ្ធិបារមីរបស់ព្រះអង្គហ្នឹងហ្នឹងហើយណាពេលនោះបើព្រះអង្គគង់នៅព្រះអង្គថាម៉េចហ៎ព្រះអង្គថាម៉េចហ៎ព្រះអង្គនិយាយថាពធដែលតថាគតសម្ដែងហើយណោមានគ្រូបង្រៀនឲ្យទៅរៀនអត់ឲ្យទៅរៀនអត់អើឲ្យទៅរៀនទៅខាងហ្នឹងណោហ្នឹងហើយណានិយាយចាអំបោះដែលយើងបោះសម្អាតសម្រាមខាងក្នុងស្អីគេអលោភៈអទោសៈហើយនឹងអមោហៈឃើញទេអាហ្នឹងទើបជាអំបោះសម្រាប់បោះសម្អាតលោភៈទោសៈហើយនឹងមោហៈហ្នឹងឃើញទេណអទោសៈហ្នឹងសេចក្តីមិនក្រោតហ្នឹងទើបវាទៅបោះសម្អាតសេចក្តីក្រោតបានទទួលបានអត់អលោភៈការមិនលោភលន់ហ្នឹងទើបទៅបោះសម្អាតនៅលោភៈបានអមោហៈគឺបញ្ញាហ្នឹងទើបវាទៅសម្អាតនៅមោហៈអវិជ្ជាបានទទួលបានអត់យេទទួលបានណាបានអត់ជាងអំបោះរបស់យើងគឺកុសលនិយាយចេះស្រួលយល់កុសលយកកុសលទៅបោះសម្អាតអកុសលយកបុណ្យទៅបោះសម្អាតបាបតែបុណ្យដ៏ធំបំផុតគឺកើតតាមផ្លូវចិត្តអត់តាមផ្លូវចិត្តអត់ផ្លូវចិត្តហ្នឹងឃើញទេណ៎រៀនបោះសម្អាតរាល់ថ្ងៃទៅយាយអើយតាអើយមីងអើយម៉ែអើយប្អូនអើយក្មួយអើយរៀនបោះសម្អាតសម្រាមខាងក្នុងហ្នឹងហើយណាសម្រាមខាងក្រៅក៏ត្រូវតែបោះចឹងដែរតែពេលណាបោះសម្រាមខាងក្រៅពេលនោះត្រូវមានសតិស្មារតីថាសម្រាមខាងក្នុងក៏យើងត្រូវតែបោះវាដែរទទួលបានអត់បានអត់ដែរពួកយើងមករៀននេះចាប់ទុកថាមកស្វែងរកអំបោះមែនណាមែនអត់មកស្វែងរកអំបោះហើយណាហើយមិនត្រឹមស្វែងរកអំបោះទេមកសិក្សាពីសម្រាមសម្រាមនោះមានប្រភេទណាខ្លះអាសម្រាមប្រភេទធំយកអំបោះទៅបោះអត់ទៅហ៎ឧទាហរណ៍ដូចកលឈើមែនទេមែនអត់មែនអត់លោកមែនអត់ដូចជាអាចដំរីអីពួកយើងបោះទៅអត់លេងចេញមកផាច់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 ចិត្តមកកឆែណាហ្នឹងពួកយើងបោះបែបហ្នឹងណាអញ្ចឹងយើងត្រូវមានឧបករណ៍របស់យើងចប់ជីកអត់ចប់កោះអត់អញ្ចឹងយើងត្រូវជោគប៉ែលមែនអត់មែនអត់យកប៉ែលហ្នឹងទៅជោគអាចដំរីហ្នឹងទៅដាក់កន្លែងផ្សេងហ្នឹងសម្អាតហើយមិនប្រើតំបោះមួយអាចទៅរួចទេឃើញទេចឹងនិយាយថាមានកិលេសខ្លះវាខ្លាំងអត់វាធ្ងន់អត់វាជ្រៅអត់អញ្ចឹងណាអញ្ចឹងយើងបោកសាខាងលើมันអាចជ្រះវាទេมันអាចជ្រះទេខាងនេះត្រូវប្រើទឹកណាត្រូវប្រើកណាត់ណាត្រូវប្រើអីមកចោលណែបើយើងនិយាយអញ្ចឹងស្រួលយល់ទេត្រូវប្រើមេត្តាណាត្រូវប្រើករុណាណាមែនអត់មេត្តាណាករុណាណាមេត្តាគឺរាប់អានរាប់អានគ្នាស្លាញ់គ្នាហ្នឹងហើយអត់មានរឿងអើងទេមេត្តាហ្នឹងករុណាហ្នឹងជួយដោះទុកអ្នកដោះតែឃើញទេអាណត្តិអសូរជួយដោះទុកគេមុទិតាឃើញគេសុខចម្រើនរីចម្រើនចេះដឹងយើងក៏កាត់ចិត្តទេឧបេក្ខាមិនលំអៀងអាស្រ័យស្លាញ់អាស្រ័យស្អប់អាស្រ័យភ័យខ្លាចណាអាស្រ័យល្ងងខ្លាវអត់លំអៀងទេអត់លំអៀងទេខាងហ្នឹងណាបើខ្លួនយើងមិនផ្អៀងស្មើអត់អ្នកដែលស្រួលយើងតាបើយើងដើរស្មើស្រួលបងតែបើដើរបែបផ្អៀងហ្នឹងពិបាកអត់បាទអត់បើដើរបែបផ្អៀងអ្នកដែលផ្អៀងយើងតាខាងហ្នឹងមែនអត់ជាងដើរឲ្យត្រង់ទៅពេលថ្ងៃហ្នឹងទៅតែអង្គណាដើរមិនត្រង់ប្រើជើច្រត់ទៅយោងដល់ពេលនោះទើបនឹកឃើញថាអ្នកដែលស្មោះស្ម័គ្រជាមួយយើងគឺឈើច្រត់ទេមែនអត់មិនមែនកូនមិនមែនប្រពន្ធមិនមែនអ្នកដតីណាទាំងអស់អ្នកដែលស្មោះស្ម័គ្រជាមួយយើងគឺឈើច្រត់ណាខាងហ្នឹងតែអ្នកដែលបើប្រើភឿច្រត់បានមកពីមានបញ្ញាទេមកពីខ្លួនយើងដដែលទេមិនមែនអាស្រ័យឈើច្រត់ទេអាស្រ័យយើងទេទទួលបានអត់បានអត់បើយើងមិនចេះប្រើឈើច្រត់ក៏នៅតែគ្រោះថ្នាក់ ដែលណាស្ថិតនៅលើយើងដដែលខ្លួនជាទីពឹងរបស់ខ្លួនហ្នឹងហើយណាប៉ណ្្នឹងឯងហ្នឹងហើយហើយឥឡូវតោះតំព181តំព181តោះអានតាម181តោះអើមហាកិរិយា8មហាកិរិយាចិត្តឬកាមាវចរកិរិយាចិត្តខាងហ្នឹងជាងថ្នមទេជាងអ្នកនោមដុំនេះហាមនិយាយគ្នាតែនិយាយឡងជួលប្រដាក់អាហ្នឹងស្រូបសំឡេងណាដាក់ហ្នឹងសម្រាប់អានអស់យកមកវិញមហាកិរិយាចិត្តឬកាមាវចរកិរិយាចិត្តនេះមិនមែនជាកុសលចិត្តមិនមែនជាអកុសលចិត្តមិនមែនជាវិបាកចិត្តជាចិត្តអព្យាកតៈជាអព្យាកតៈចិត្តការពិតដាក់អព្យាកតៈចិត្តទៅត្រូវជាងអព្យាកតៈចិត្តហ្នឹងបានន័យថាចិត្តហ្នឹងបែបមិនមែនកុសលហើយក៏មិនមែនអកុសលហើយក៏មិនមែនវិបាកហើយនេះហៅថាអព្យាកតៈណាអព្យាកតៈហ្នឹងហើយណាគឺត្រឹមតែជាការធ្វើប៉ុណ្ណោះគឺត្រឹមតែជាការធ្វើប៉ុណ្ណោះហ្នឹងហើយមានពីរប្រភេទគឺមួយអហេតុកកិរិយាចិត្ត3អាមួយយើងមិនអានណាអហេតុកកិរិយាចិត្ត3សហេតុកកិរិយាចិត្ត8ជាងអហេតុកកិរិយាចិត្ត3ពួកយើងរៀនហើយបញ្ចទ្វារាវចនៈរារកអារម្មណ៍តាមបញ្ចទ្វាទាំង5ទ្វាផ្នែកតិចច្រមុះអណ្ដាតកាយហ្នឹង5ដល់ទ្វាណាមួយមិនមែនម្ដង5ទ្វាទេទ្វាណាមួយហើយទី2មโนទ្វារាវចនៈចិត្តហ្នឹងរារកអារម្មណ៍តាមផ្លូវចិត្តវិញទទួលបានអត់វារារកអារម្មណ៍តាមផ្លូវចិត្តវិញឃើញទេណមិនតាមយៈភ្នែកតិចច្រមុះអណ្ដាតកាយអីទៀតទេតែត្រង់ថារារកអារម្មណ៍ណាដែលធ្លាប់ឃើញហើយដែលធ្លាប់ឮហើយដែលធ្លាប់ក្លិនហើយដែលធ្លាប់ដឹងរសជាតិហើយយល់ទេដែលធ្លាប់ប៉លត្រូវហើយជាដើមទទួលបានអត់បានអាហ្នឹងគេហៅថាគំនិតដែលយើងគិតយល់ទោះបីយើងបាត់ភ្នែកតិចយើងឡើងលឺអីតែយើងគិតឃើញអត់ឥឡូវនេះពួកយើងកំពុងគិតពីអាមេរិកពីបារាំងពីអង់គ្លេសកំពុងគិតគ្រួសារកំពុងគិតភ្នំពេញបាត់ដំបងកំពតឯងកំពុងគិតអត់ហាគិតអត់ហើយអាហ្នឹងគេថាមโนទ្វារាវចនៈចិត្តវារាវរកអារម្មណ៍តាមផ្លូវចិត្តទទួលបានអត់តាមផ្លូវចិត្តអត់ខណៈមិនមែនតាមយ៉ាស់ភ្នែកតិចច្រមុះអណ្ដាតកាយហ្នឹងចិត្តទេគឺតាមផ្លូវចិត្តខ្លួនឯងវាហ្នឹងហ្មងទទួលបានទេបានអត់ពងអង្គុយហ្នឹងអាលឺហ្នឹងណែអាហ្នឹងសតទ្វាលឺហ្នឹងលឺអត់សតទ្វាអត់អាឃើញហ្នឹងចក្ខុទ្វាអត់ទ្វាភ្នែកទ្វាទៅត្រជាណាអាហ្នឹងគេថាបញ្ចទ្វារាវចនៈរារកអារម្មណ៍តាមទ្វាទាំង5ទ្វាណាមួយអាហ្នឹងជាកិរិយាដែលហៅថាអហេតុកកិរិយាអហេតុកកិរិយាទី2គឺមโนទ្វារាវចនៈចិត្តវារារកអារម្មណ៍ទៅតាមផ្លូវចិត្តទេអត់តាមយៈភ្នែកកំពុងឃើញអត់តាមយៈតិចទេអត់តាមយៈច្បោះអណ្ដាតកាយទេគឺវាគិតមកគិតឃើញមកគិតទៅអីមួយហ្នឹងហ่าឥឡូវពុំគិតអត់ហាពុំគិតអត់អង្គុយគិតទៅតិចបាយខ្លោចចឹងណាហាអានោះស្អីគេអានោះបញ្ញទ្វារាវចនៈឬក៏មโนទ្វាមโนទ្វាហើយទទួលបានអត់បញ្ញទ្វាមិនព្រោះយើងទៅមើលឃើញឆ្នាំងមើលនេះទៅឲ្យឃើញឆ្នាំងបែបខាងហ្នឹងអញ្ចឹងបានត្រឹមតែមកគិតទេទទួលបានទេហោះអហេតុកកិរិយាដួងទី3គឺហសេតុបាតចិត្តគឺជាការញញឹមរបស់ព្រះអរហន្តព្រះអរហន្តព្រះអង្គញញឹមតែអត់ប្រកបដោយហេតុទេហ្នឹងហើយតែអត់ប្រកបដោយហេតុហ្នឹងមិនមែន រាល់ការញញឹមរបស់ព្រះអរហន្តសុទ្ធតែមិនប្រកបដោយហេតុទេព្រះអង្គក៏មានញញឹមប្រកបដោយហេតុដែរអានឹងហៅថាមហាកិរិយា4ដួងមហាកិរិយាយើងអត់បានរៀនទេនេះកំពុងចូលពលអានឹងក៏ព្រះអង្គញញឹមដែរតែញញឹមប្រកបដោយហេតុវិញហៅថាសហេតុកចិត្តណា4ដួងនោះប្រកបជាមួយនឹងសមណោះយល់ទេយល់អត់ញញឹមនឹងដើមហេតុមកពីសមណោះហ្នឹងហើយណាការញញឹមហ្នឹងហើយញញឹមពួកយើងរៀនហើយព្រះសម្មាសម្ពុទ្ធព្រះអង្គញញឹមអត់ឃើញញញអត់ឃើញចាញ់ថ្មិញអត់ឃើញអីទេណែព្រះអរហន្តចាប់ពីព្រះអរហន្តទៅគឺញញឹមបែបតិចតិចយល់ទេយល់អត់ឃើញមហាតិចតិចចឹងទៅណ៎ខាងហ្នឹងណ៎ហើយណាហ្នឹងហើយសម្រាប់ព្រះអនាគាមីនឹងលើកលែងព្រះអរហន្តអស់ហើយម៉ែហ្នឹងដល់ព្រះអនាគាមីវិញណាញញឹមបែបឃើញចាញ់ថ្មិញអត់ឃើញញញដូចគ្នាទៅហ្នឹងហើយណ៎ហ្នឹងហើយហើយពុទ្ធជនយើងក៏ញឹមយ៉ាងដែរនិយាយមែនហ្នឹងភ្លេចលើហ្នឹងហើយញឹមឃើញមិញឃើញអីហ្នឹងហ្នឹងហើយតែដល់ពេលញញឹមរហូតដល់ហូរទឹកភ្នែកញញឹមរហូតដល់អាលាក់ខ្លួនទៅមុខទៅក្រោយហ្នឹងអត់មានព្រះអរិយបុគ្គលដែរហ្នឹងអត់មានដែរហ្នឹងគឺពុទ្ធជនដែរទទួលបានអត់ខាងហ្នឹងណានិយាយទៅសបាយរីករាយទៅណែក៏សោចរហូតដល់ចេញទឹកភ្នែកសោចរហូតដល់ញ័រលិចញ័រកើតហ្នឹងហើយញ័រដៃញ័រជើងអីនោះមិនមែនព្រះអរិយបុគ្គលទេណាស្រួលចំណាំអត់ណាស្រួលចំណាំអត់ដល់ជើងទៅធ្វើឲ្យយើងស្គាល់មនុស្សហើយបើអ្នកណាគេប្រកាសថាគេជាព្រះអរិយបុគ្គលគ្រាន់តែមើលរឹកពៀមើលអីអូមែនទេអារិយបុគ្គលអីបើលេងសាច់ខឹកអាលាក់ដូចឡានរត់លើគ្រោះអញ្ចឹងហ្នឹងណែតែប្រយ័ត្នគេសំដែងណានៅមុខយើងគេធ្វើសភាពគេធ្វើញញឹមរត់ធ្វើតាមខ្ញុំកើតហ្នឹងគេញញឹមបែបថ្មិចតាក់ទាញយើងនោះមែនអត់អីលោកគ្រូថាអត់ទៅសភាពហ្នឹងព្រះអរិយបុគ្គលណាណែគ្រោះថ្នាក់អត់ណោខាងហ្នឹងណែដល់ពេលមកជួបគ្រូបញ្ចេញអាកប្បកិរិយាដោយអត់បានសំដែងខ្លួនគិតមិននិយាយបែបនោះមែនទេមែនអត់ចរិតក្រឹកពៀគ្រូមិនបញ្ចេញបែបនោះមើលចុះម្ល៉េះគ្រូឯងដូចអត់ល្អសោះណាបើធៀបជាមួយនឹងគេល្អជាងណាគិតចឹងខុសឬត្រូវខុសបាទណាជួបមនុស្សសំដែងហ្នឹងមែនអត់ហ្នឹងហើយចឹងប្រយ័ត្នណាពួកយើងប្រយ័ត្នតែចឹងទៅទៀតចឹងបណ្ដាលណែសហេតុកកិរិយា8ដួងហ្នឹងពួកយើងត្រៀមនឹងរៀនយល់ទេយល់អត់ត្រៀមនឹងរៀនហើយសមណោះ4ឧបេក្ខា4 8អាណោះឥឡូវចូលទៅវាមកទៅចឹងបណ្ដាលអព្យាកតចិត្តទាំង11នោះអព្យាកតហ្នឹងបានន័យថាវាមិនមែនកុសលហើយក៏មិនមែនអកុសលដែរណាវាបែបនៅកណ្ដាលជាកតហ្នឹងពាក្យថាកិរិយាបានដល់ត្រឹមតែជាការធ្វើពិតមែនក្នុងកិរិយាចិត្តទាំងនោះកិរិយាចិត្តណាមិនដល់ភាពជាចវន្តកិរិយាចិត្តនោះរមែងមិនមានផលដូចផ្កាឈើខ្យល់វាតពផាំងវិយៈណាវាតពផាំងវិយៈហ្នឹងគឺណាដូចជាផ្កាឈើខ្យល់យល់ទេប្រែអញ្ចឹងដូចជាផ្កាឈើខ្យល់ពផាំងហ្នឹងផ្កាអត់ពផាំងហ្នឹងផ្កាអត់ផ្កាឃើញទេណកិរិយាចិត្តណាដល់ភាពជាចវន្តកិរិយាចិត្តនោះមិនមានផលដូចផ្កាឈើគឺផ្កាដែលត្រូវមានផ្លែនៅចប់ដើមដែលមានឫសដាច់ហើយកិរិយាចិត្តទាំងនេះ ត្រឹមតែជាការធ្វើប៉ុណ្ណោះ ត្រឹមតែជាការធ្វើប៉ុណ្ណោះ ព្រោះប្រព្រឹត្តទៅ ព្រោះប្រព្រឹត្តទៅ ដោយអំណាចការញ៉ាំងកិច្ចទាំងនោះការញ៉ាំងកិច្ចទាំងនោះ ឲ្យសម្រេចដូច្នោះអញ្ចឹងគ្រប់ទង្វើរបស់ព្រះអង្គហ្នឹងគឺប្រៀបបាននៃរុក្ខជាតិទោះបីមានបកាក្តីមានផ្លែក្តីតែវាដាច់ឬហើយដាច់ឬអត់ដាច់ឬអត់ពាក្យថាផ្លែបកាបានន័យថាព្រះអង្គដូចថាព្រះអរិយបុគ្គជាពិសេសគឺប្រារហន្តហ្នឹងព្រះអង្គនៅសម្ដែងធម៌ទេសនាអត់នៅព្រះអង្គបង្រៀនធម៌អត់អានោះផ្លែបកាអត់តែផ្លែបកានោះផ្លែនោះมันអាចចេញពូជតទៅទៀតទេពួកយើងយកផ្លែនោះទៅដាំដោះទៀតអត់អត់ដោះទេទទួលបានទេប្រៀបបានដូចដើមឈើដែលមានផ្លែបកាតែវាអត់មានឫសបើអត់មានឫសរស់ទៀតអត់អត់ទេគ្រប់ទង្វើរបស់ព្រះអង្គធ្វើដើម្បីធ្វើតែប៉ុណ្ណឹងយល់ទេទទួលបានទេខាងហ្នឹងព្រះមានប្រភាព្រះមានប្រភាទើបត្រាស់ថាកិរិយាគ្រាន់តែជាការធ្វើគ្រាន់តែជាការធ្វើក្នុងអហេតុកកិរិយាចិត្តក្នុងអហេតុកកិរិយាចិត្ត3និងសហេតុកកិរិយាចិត្ត8នោះនិងសហេតុកកិរិយា8នោះអហេតុកកិរិយាចិត្តអហេតុកកិរិយាចិត្តបានពោលមកហើយក្នុងអហេតុកចិត្តក្នុងអហេតុកចិត្ត18ដួងនោះតទៅនេះនឹងពោលសហេតុកកិរិយាចិត្ត8ដួងចិត្ត8នេះជាចិត្តឲ្យសម្រេចការជាចិត្តឲ្យសម្រេចការធ្វើការនិយាយការគិតរបស់ព្រះអរហន្តជាកិរិយាចិត្តដែលចូលដល់ភាពជាចវន្តសោយអារម្មណ៍ដែលជាសោមនស្សឬឧបេក្ខាមិនជាហេតុនៃតណ្ហានិងឧបាទានណាឧបាទានហ្នឹងគឺសំដៅយកឧបាទានខណ្ឌជាប់ជាមួយនឹងរូបវេទនាសញ្ញាសង្ខារវេញ្ញាណជាប់មកប្រកាន់ជាប់មកឧបាទានហ្នឹងចឹងឧបាទានក្តីតណ្ហាក្តីអង្គធម៌បានឲ្យលោកភៈយល់ទេយល់អត់ចឹងប្រារហន្តនៅលោកភៈអត់នៅលោកភៈអត់អស់ហើយចឹងនឹងអត់មានតណ្ហាហើយនឹងឧបាទានគឺអត់មានលោកភៈទេខាងណាទៅទៀតចឹងដល់ណាហើយទេមិនអាចឲ្យកើតផលក្នុងអនាគតកាលដូច្នោះឡើយទើបលោកប្រៀបធៀបដូចផ្កាឈើអាចនឹងមានក្របដែលមានឫសដាច់ហើយសហេតុកចិត្តឬហៅថាមហាកិរិយាចិត្តនេះជាចិត្តមានហេតុប្រកបឡើងទទួលកាមារម្មណ៍អារម្មណ៍របស់កាមជាចំណែកច្រើននឹងកើតបាន26ភូមិវាអបាយភូមិនិងអសញ្ញាសត្តភូមិអបាយភូមិនោះអីនរកប្រែតដេរិឆានហើយនឹងអសុរកាយឃើញទេអត់ពាក់ព័ន្ធជាមួយនឹងកិរិយាចិត្តទេយល់ទេយល់អត់អត់ពាក់ព័ន្ធvớiចិត្តប្រារហន្តទេហើយលើកលែងអសញ្ញាសត្តភូមិអសញ្ញាសត្តភូមិនេះព្រមមានរូបតែអត់មានចិត្តព្រមហ្នឹងមានតែរូបតែអត់មានចិត្តទេព្រមហ្នឹងហើយបើអត់មានចិត្តហ៎មានកិរិយាចិត្តអត់ហើយបើអត់មានចិត្តផងទោះបានទេជាងព្រមដែលអត់មានចិត្តនោះសុទ្ធតែជាពុទ្ធជនទេមិនមែនអរិយជនទេអត់មានអរិយជនទេហ្នឹងហើយចូលទៅទៀតចឹងមហាកិរិយាចិត្តនេះមានសភាពដូចមហាកុសលចិត្ត គឺចិត្តទាំង8នេះមិនកើតជាមួយប្រារហន្តជាចិត្តមហាកុសលនោះឯងចឹងមហាកុសលនេះអត់ទៅកើតជាមួយប្រារហន្តបានទេតែកើតជាមួយនឹងព្រះអរិយបុគ្គលថ្នាក់ទាបយល់ទេយល់អត់អាបុគ្គល7ពួកហៅថាសិក្ខបុគ្គលបុគ្គលដែលនៅសិក្សានៅបដិបត្តិវិបស្សនាយល់ទេយល់អត់ណាវិបស្សនាញាណហ្នឹងហាធ្វើឲ្យមគ្គនេះចេះចម្រើនឡើងខែណាតែប្រារហន្តគឺសំដៅយកអរហត្តផលអរហត្តផលគឺសំដៅយកព្រះអរហន្តហៅថាអសិក្ខបុគ្គលបុគ្គលដែលឈប់សិក្សាហើយឈប់សិក្សាហ្នឹងគឺឈប់បដិបត្តិដើម្បីលះនៅកិលេសហើយប្រោះកិលេសព្រះអង្គលះអស់ហើយរុក្ខជាតិនេះដើមឈើដែលមានផ្លែមែនហ្នឹងគឺព្រះអង្គកាត់ផ្ដាច់រឹសអស់ហើយរឹសកុលគឺលោភៈរាគៈតណ្ហាយល់ទេយល់អត់អើហើយនឹងមោហៈអវិជ្ជានឹងព្រះអង្គកាត់ផ្ដាច់អស់ហើយអត់មាននៅអីទៀតទេហ្នឹងហើយណាចឹងគេបញ្យល់មានត្រឹមតែប៉ុណ្្នឹងឯងពងនិយាយថាកិរិយាមហាកិរិយានេះជាចិត្តរបស់ព្រះអរហន្តហើយណាព្រះអរហន្តហ្នឹងហើយចឹងគ្រាន់តែចិត្តហ្នឹងណាពួកយើងមិនតាន់មានសមត្ថភាពប្រើចិត្តបានអស់នៅឡើយទេទទួលបានដែរបានអត់អាខាងហ្នឹងពួកយើងបើខ្លួនយើងប្រើចិត្តមិនតាន់បានអស់ផងមានរឿងអីយើងទៅនិយាយថាអ្នកដទៃអត់យល់ចិត្តខ្ញុំមែនទេមែនទេមែនទេយកស្អីមកយល់បើខ្លួនឯងយើងក៏យើងមិនយល់ចិត្តខ្លួនឯងដែរណាគ្រាន់តែកិរិយាចិត្តយើងរករៀនឲ្យដឹងហ្នឹងតែយើងបានប៉លត្រូវនៅបើប៉លណាបើយើងប៉លត្រូវមានតែប្រារហន្តទេទេមែនអត់អើខាងហ្នឹងណាហើយរកលក្ខណៈ4ផល4លោកគាត់ត្រាស់ចាត់8ព្រោះយើងបានផលត្រូវនៅទៀតខាងណានៅទាំងអស់ណាខាងណាហ្នឹងហើយណាឥឡូវយើងសង្ខេបវិបាកចិត្តវិញហ៎វិបាកចិត្តមានបានសរុបវិបាកចិត្តមានបានផ្នែកវិបាកចិត្តតែផ្នែកខាងកាមាវចរវិបាកហោះកាមាវចរវិបាកចិត្តមានបានហោះកាមាវចរៈកាមាវចរៈវិបាកចិត្តនេះមើលថយក្រោយទៅទាំងលែងចេញទេណាកាមាវចរៈវិបាកចិត្តមានបាន23អត់អាណា23ហើយ23មានអីខ្លះហាអកុសលវិបាកអកុសលវិបាក7ឬ7ណហើយអហេតុកៈវិបាកអហេតុកៈកុសលវិបាកចេញកុសលផងអហេតុកៈកុសលវិបាកណែវិបាកចិត្តបាន8ឃើញទេណហើយទៅទៀតអត់តអស់ទេសហេតុកៈកុសលវិបាកណាសហេតុកៈណាកាមាវចរៈណា8ទៀតអត់អា8នេះបានដល់អីបានដល់មហាវិបាក8អត់មហាវិបាក8ជាងយើងដាក់វងកញ្ចក់ថាមហាវិបាក8ទៀតមហាហើយដាក់វិទៅហើយបាកទៅអាវិបាកនោះបានតែប៉ាត់ហ្នឹងបានមកហើយវហ្នឹង8ហ្នឹង មហាវិបាក8ណាជាងបូកចូលគ្នាចេញបាន23អត់អញ្ចឹងកាមាវចរៈវិបាកចិត្តហ្នឹងមាន23ឃើញទេ23ហ្នឹងហើយបាកចិត្តហ្នឹងណ៎តិចទៀតគេយកទៅបូកទៀតរូបាវចរៈវិបាកមានបានរូបាវចរៈវិបាកមានបានគេនិយាយរឿងវិបាកហ្នឹងហើយណារូបាវចរៈចិត្តនោះមាន15ដួងតែគេចែកចេញទៀតរូបាវចរៈកុសល5រូបាវចរៈវិបាក5រូបាវចរៈកិរិយា5អញ្ចឹងយើងដកចេញតែ5មកទេទទួលបានទេបានអត់ណារីឯអរូបាវចរៈចិត្តនោះមាន12តែគេបែងចេញជា3ទៀតយល់ទេយល់អត់អាគណាណារូបាវចរៈកុសល4រូបាវចរៈវិបាក4រូបាវចរៈកិរិយា4ធ្វើបានអត់អាខាងហ្នឹងណោរីឯផល4ផល4នោះវិបាកអត់ផល4វិបាកអត់អាតែអត់រាប់មគ្គទេប្រុសមគ្គវាជាកុសលហៅថាលោកត្រកុសលណារីឯផលជាលោកត្រវិបាកឃើញទេតិចទៀតយើងយកទៅប្រគុំគ្នាទៀតចេញមើលថាវិបាកវាមានប៉ុន្មានតែឥឡូវយើងកុំអាលទេយើងរៀនកាមាវចរៈវិបាកចិត្តហ្នឹងអាប៉ុណ្ណឹងមកខាងហ្នឹងណាឥឡូវអាកិរិយាមិញសរុបមកមានបានណាអហេតុកកិរិយាចិត្ត3សហេតុកកិរិយាចិត្ត5 8អានឹងសំដៅយកអីកាមាវចរៈចិត្តអត់ទេកាមាវចរៈចិត្តយើងអត់តបានរូបរាប់រូបយើងអត់តបានរាប់អារូបាវចរៈវិបាកហើយនឹងអរូបាវចរៈវិបាកហើយនឹងលោកត្រវិបាកទេយល់ទេយល់អត់ណាអានោះនិយាយរឿងវិបាកនិយាយរឿងកិរិយានេះក៏យើងអត់តបានរាប់រូបាវចរៈកិរិយាអរូបាវចរៈកិរិយាអីយើងអត់តរាប់ទេយល់អត់យល់អត់តែកិរិយានេះអត់មាននៅក្នុងលោកត្រចិត្តទេអត់មានទេកិរិយាហ្នឹងអត់មាននៅក្នុងមគ្គហើយនឹងផលទេអត់ទេខាងហ្នឹងទទួលបានទេទទួលបានអត់អត់មាននៅក្នុងមគ្គហើយនឹងផលទេណាប្រយ័ត្នគេសួរហ្នឹងហើយតែត្រង់ថាកិរិយាចិត្តនេះមហាកិរិយា8នេះរូបាវចរៈកិរិយា5អរូបាវចរៈកិរិយា4នេះជាចិត្តរបស់ព្រះអរហន្តណាចិត្តរបស់ព្រះអរហន្តហ្នឹងហើយខែទៅណាហ្នឹងហើយឥឡូវអានទៀតចឹងអានទៀតជីលសេហាជីលសេអានទៀតមហាកិរិយាចិត្ត8គឺ1សមណសហកតាំងមហាកិរិយាចិត្ត8ដួងគឺ1សមណសហកតាំងញាណសម្បយុត្តតាំងអសង្ខារិកាំងមហាកិរិយាចិត្តតាំងប្រែថាមហាកិរិយាចិត្តកើតឡើងព្រមដោយសមនស្សវេទនាប្រកបដោយបញ្ញាមិនមានការបបួលដឹកនាំពីអ្នកដទៃមានកម្លាំងខ្លាំងក្លាកម្លាំងខ្លាំងក្លាគេអត់បានដាក់ទៅទេយល់ទេយល់គេអត់បានដាក់ចូលអានោះលោកគ្រូអ្នកបាញ់បញ្ចូលទេតែមានកម្លាំងខ្លាំងអត់មានឲ្យតែដួងទី1គឺមានកម្លាំងខ្លាំងខ្លាជាងគេមកអស់ហើយសំណួរសួរហេតុអីប្រកបដោយសមណោះផងប្រកបជាមួយនឹងបញ្ញាផងហើយកើតឡើងដោយខ្លួនឯងមិនមានអ្នកដទៃបបួលដាច់ណមអានេះមានកម្លាំងខ្លាំងអត់ខ្លាំងហើយតែទោះខ្លាំងយ៉ាងណាកិរិយានេះវាគ្រាន់តែជាកិរិយាវាអត់អោយផលទេទទួលទេទទួលបានអត់បានខាងហ្នឹងណោះហ្នឹងហើយជាងទៅយើងវែកញែករវាងមហាកិរិយាចិត្ត8ដួងមហាកុសលចិត្ត8មហាវិបាកចិត្ត8ហ្នឹងបាលីដូចគ្នាអត់គ្រាន់តែផ្លាស់ ពីមហាកុសលចិត្តតាំងទៅជាមហាវិបាកចិត្តតាំងផ្លាស់ពីមហាវិបាកចិត្តតាំងមកជាមហាកិរិយាចិត្តតាំងទទួលបានទេផ្លាស់តាចិត្តចុងក្រោយនោះទេរីឯសមណៈសាសហកតាំងញាណសម្បយុត្តតាំងអសង្ខារិកាំងហ្នឹងសសង្ខារិកាំងដូចគ្នាទាំងអស់អត់ដូចគ្នាទាំងអស់ស្រួលចំណាំតែចេះមហាកុសលបំបីមហាវិបាកស្រួលដែរហើយនឹងមហាកិរិយាកាន់តែស្រួលទៀតនោះអភិធម្មស្រួលដែរអភិធម្មអត់មានប្របាក់ទេប្របាក់ឋានៈរៀនទៅខាងហ្នឹងណាអភិធម្មខ្លួនឯងវាមានតែប្របាក់អីវាមែនទេមែនអត់ដាក់អានទៀតចុះទី2សមណៈសសហកតាំងញាណសម្បយុត្តតាំងសសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចតកើតឡើងព្រមដោយសមនស្សវេទនាប្រកបដោយបញ្ញាមានការបបួលដឹកនាំពីអ្នកដទៃមានកម្លាំងសោយអានឹងគ្រូណាក់ថាទេអានឹងក្របយល់ក៏សោយម៉េចប្រអីតង្វើនោះធ្វើឡើងអាស្រ័យតែគេបបួលដឹកណាឃើញទេប្រារហន្តក៏នៅមានគេបបួលអត់ល្អបបួលអត់មានអើនៅមានគេបបួលចឹងណាប្រារហន្តមានគេបបួលធម្មតាចឹងណាប្រារហន្តហ្នឹងហើយណាហើយនៅតែមានប្រកបដោយបញ្ញានិងប្រាសចាកបញ្ញាតែបញ្ញាកើតក្តីមិនកើតក្តីវាអត់អីទេទទួលបានអត់ហ្នឹងហើយហ្នឹងហើយបញ្ញានេះកើតក្តីឬមិនកើតក្តីវាអត់អីទេហ្នឹងហើយសំខាន់គឺព្រះអង្គនៅកិលេសទៀតអត់នៅកិលេសទៀតអត់អត់ទេខាងហ្នឹងអត់ទេខាងហ្នឹងណាអញ្ចឹងតិចឮសូរតែប្រាសចាកបញ្ញាជុះប្រារហន្តអត់មានបញ្ញាដែរខាងហ្នឹងណាគិតហ្នឹងគិតផ្ដាហាយល់ទេយល់អត់ខាងណាប្រុសគ្រប់តង្វើគឺកើតតាមផ្លូវចិត្តហ្នឹងវាតែងតែប្រកបដោយបញ្ញានិងប្រាសចាកបញ្ញាធម្មតាអញ្ចឹងប្រុសវាជាកាមាវចរៈចិត្តទទួលបានទេបានអត់ខាងហ្នឹងហ្នឹងហើយហើយចេះទៅទៀតទី3សមណៈសសហកតាំងញាណវិបយុតាំងអសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចតកើតឡើងព្រមដោយសមនស្សវេទនាប្រាសចាកបញ្ញាមិនមានការបបួលដឹកនាំអាហ្នឹងវាមានកម្លាំងខ្លាំងជាងអាទី4យល់ទេយល់អត់ដល់យល់តែមានកម្លាំងខ្សោយជាងទី1ហើយនិងទី2ប្រុសវាប្រាសចាកបញ្ញាតែប៉ុណ្្នឹងឯងហោះទី4សមណៈសសហកតាំងញាណវិបយុតាំងសសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចតកើតឡើងព្រមដោយសមនស្សវេទនាប្រាសចាកបញ្ញាមានការបបួលដឹកនាំពីអ្នកដទៃណាមានកម្លាំងខ្សោយទី5ខ្សោយនឹងខ្សោយជាងទី4ទី3យល់ទេទី4នឹងខ្សោយជាងទី3ឧបេខាសហកតាំងញាណសម្បយុត្តតាំងអសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចតកើតឡើងព្រមដោយឧបេខាវេទនាប្រកបដោយបញ្ញាមិនមានការបបួលដឹកនាំណាអានឹងមានកម្លាំងខ្លាំងជាងទី6តែមានកម្លាំងខ្សោយជាងសមណោះយល់ទេយល់អត់ប្រុសវាជាឧបេខាឧបេខាសហកតាំងញាណសម្បយុត្តតាំងសសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចត កើតឡើងព្រមដោយឧបេក្ខាវេទនាប្រកបដោយបញ្ញាមានការបបួលដឹកនាំជាងវាមានកម្លាំងខ្សោយជាងអាទី5តែមានកម្លាំងខ្លាំងជាងទី7ហើយទី8យល់ទេយល់អត់ទី7និងទី8គឺប្រាសចាកបញ្ញាទី7ឧបេក្ខាសហកតាំងញាណវិបយុតាំងអសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចតកើតឡើងព្រមដោយឧបេក្ខាវេទនាប្រាសចាកបញ្ញាមិនមានការបបួលដឹកនាំជាងអានឹងមានកម្លាំងខ្លាំងជាងទី8យល់ទេយល់អត់ទី8ហ្នឹងសយជាងគេមកអត់សយអត់ប្រាសចាកបញ្ញាហើយអាស្រ័យតែគេបបួលដឹកនាំទៀតទី8ឧបេក្ខាសហកតាំងញាណវិបយុតាំងសសង្ខារិកាំងមហាកិរិយាចតាំងមហាកិរិយាចតកើតឡើងព្រមដោយឧបេក្ខាវេទនាប្រាសចាកបញ្ញាមានការបបួលដឹកនាំអ៊ីម៉ានិអដ្ឋបេសហេតុកាកាមាវចរៈកិរិយាចតានិនិយមៈចិត្តទាំង8នេះឈ្មោះថាសហេតុកាកាមាវចរៈកិរិយាអេវ៉ាំងចាប់ហ្នឹងហើយឃើញទេចិត្តរបស់ប្រារហន្តពួកយើងមករៀននោះផ្លែតចប់បាទយ៉ាយ៉ាយ៉ាបានត្រឹមតែចប់ទេតែអត់តន់ចេះទេឃើញទេមែនអត់ទាំងគ្រូទាំងសិស្សហ្នឹងបានត្រឹមតែបង្រៀនចប់ហើយរៀនចប់តែមិនតន់ចេះនៅឡើយទេបានទេថាមិនតន់ផលត្រូវមហាកិរិយា8ដួងនេះនៅឡើយទេខាងហ្នឹងដើមហេតុមកពីយើងមិនមែនជាព្រះអរហន្តទទួលបានអត់តិចច្រឡំដល់ខ្លួនមានចិត្តហ្នឹងហើយគ្រោះថ្នាក់មកច្រឡំដល់ខ្លួនព្រះអរហន្តខាងហ្នឹងណតោះបញ្យល់ទៀតចឹងបញ្យល់ទៀតថ្ងៃនេះអានរហូតអានតអលុរឿងដែរមើលអ្នកណាអត់តន់ដាំបាយហ៎អ្នកណាអត់តន់ដាំបាយធ្វើម្ហូបអ្នកណាដាំបាយធ្វើម្ហូបហើយយើងនៅរៀនដល់ម៉ោង11ចឹងតើណាចេញទៅអត់បាយហ៎ហ្នឹងហើយណាអោះចឹងទៅចានេះចេញ11ទៅដាំបាយណាគេខ្ញុំហ្នឹងហើយខ្ញុំបង្រៀនបងស្រីនៅកពតនោះម៉ោង10កន្លះចេញមកយកអីវ៉ាន់ទុកហើយរត់ទៅយកកូនចេញម៉ោង11វិញអត់តបានធ្វើអីនៅឡើយទេហ្នឹងហើយត្រឡប់មកវិញរត់មកដាំបាយណាដាំបាយឆ្នាំងបាយឆ្នាំងភ្លើងដតតម្លែក៏ឆ្អានទៅឆ្អានក៏ហូបទៅប៉ុណ្ណឹងបើឆ្អានហ្នឹងមិនហូបមិនហ្នឹងហូបហ្នឹងណែអត់ទៅទៀតចឹងមហាកិរិយាចតរបស់ព្រះអរហន្តដែលកើតព្រមដោយសមនស្សវេទនារមែងកើតក្នុងទ្វារទាំង6ហ៎ទ្វារភ្នែកទ្វារត្រចៀកទ្វារច្រមុះទ្វារអណ្ដាតទ្វារកាយទ្វារចិត្តគ្រប់6នៅគ្រប់នៅបើគ្រប់ទៅទៀតចឹងពិតមែនក្នុងទ្វារព្រះខេណាស្របខេណាស្របហ្នឹងខេណាសាវៈហ្នឹងខេណាសាវៈហ្នឹងគឺសំដៅយកព្រះអរហន្តព្រះអង្គលះអាសាវៈដាច់ហើយដាច់នៅ ដាច់អស់នៅ អស់ហើយ ដាច់អស់ហើយអញ្ចឹងហៅថាព្រះខេណាស្របណាណាហោះដល់ណាមិញ ព្រះខេណាស្រប ឃើញស្ថានដែលគួរបំពេញសេចក្តីព្យាយាមហើយរមែងដល់ភាពជាសមណោះដោយមហាកិរិយាចិត្តនេះក្នុងសោតទ្វាក្នុងសោតទ្វារកាលដល់វិរៈដែលលោកគួរបែកដែលលោកគួរចែកនៅចំណែកផនដាក់កាលអ្នកលមោណាមិនចេញណាមកធ្វើសំលេងខ្លាំងកាន់យកហ្នឹងហើយធ្វើសំលេងខ្លាំងកាន់យកលោកក៏កើតសមណោះដោយចិត្តនេះថាតណ្ហាជាហេតុឲ្យញាប់ញ័របែបនេះយើងលះបានហើយអូឮសំលេងល្មោបយល់ទេយល់អត់អាល្មោបគឺលោភលន់អញ្ចឹងព្រះអង្គក៏សើចទៅញញឹមទៅថាចិត្តល្មោបបែបនេះខ្លួនព្រះអង្គនឹងលះបានហើយខ្លួនព្រះអង្គលែងញាប់ញ័រហើយព្រះអង្គញញឹមមែនតែអត់មានញាប់ញ័រទេយើងទេយល់ទេយល់អត់ញាប់ញ័រអាស្រ័យទេរាគៈតនហាព្រះអង្គលះហើយអញ្ចឹងទៅទៀតអញ្ចឹងក្នុងខៀនទ្វាក្នុងខៀនទ្វាកាលព្រះខេណាស្របកាលព្រះខេណាស្របខេណាស្របនោះប្រារហនណាយល់ទេកាលព្រះខេណាស្របកាលព្រះខេណាស្របបូជាព្រះចេតិយបូជាព្រះចេតិយដោយគ្រឿងក្រអូបដោយគ្រឿងក្រអូបឬដោយផ្កាឈើឬដោយផ្កាឈើលោកក៏កើតចិត្តសមណោះលោកក៏កើតចិត្តសមណោះលោកក៏កើតសមណោះដោយចិត្តនេះលោកក៏កើតសមណោះដោយចិត្តនេះក្នុងជីវហាទ្វាក្នុងជីវហាទ្វាព្រះខេណាស្របព្រះខេណាស្របឬព្រះអរហន្តឬព្រះអរហន្តបែងចែកបណ្ឌបាតបែងចែកបណ្ឌបាតដែលមានរសជាតិឆ្ងាញ់ដែលមានរសជាតិឆ្ងាញ់ដែលបានមកឆាន់ដែលបានមកឆាន់ក៏ដល់ភាពជាសមណោះដល់ភាពសមណោះដោយចិត្តនេះថាចិត្តនេះថាសារនីយធម៌សារនីយធម៌យើងបំពេញហើយណោយើងបំពេញហើយណោអាសារនីយធម៌ហ្នឹងគឺធម៌ដែលអាស្រ័យគ្នាជួយគ្នាទៅវិញទៅមកហ្នឹងហើយណោះអញ្ចឹងព្រះអង្គគ្រាន់តែញឹមថាយើងបានបំពេញហើយណោតែប៉ុណ្្នឹងឯងដូច្នេះក្នុងកាយទ្វាក្នុងកាយទ្វាព្រះខេណាស្របព្រះខេណាស្របព្រះអរហន្តព្រះអរហន្តបំពេញអភិសមាចារិកវត្តបំពេញអភិសមាចារិកវត្តក៏ដល់ភាពជាសមណោះក៏ដល់ភាពជាសមណោះដោយចិត្តនេះថាដោយចិត្តនេះថាវត្តរបស់យើងវត្តរបស់យើងពេញគ្រប់ហើយពេញគ្រប់ហើយដូច្នេះព្រះខេណាស្របព្រះខេណាស្របព្រះអរហន្តព្រះអរហន្តរមែងមានសមណោះរមែងមានសមណោះក្នុងបញ្ចទ្វាយ៉ាងនេះក្នុងបញ្ចទ្វាយ៉ាងនេះក្នុងមโนទ្វាក្នុងមโนទ្វាក្នុងមโนទ្វាចូលទ្វាទី6អត់ទី6អាក្នុងមโนទ្វាក្នុងមโนទ្វាមโนទ្វាទ្វាចិត្តណាយល់ទេចិត្តសមណោះរបស់ព្រះអរហន្ត ចិត្តសមណោះរបស់ព្រះអរហន្តព្រះខេណាស្របព្រះខេណាស្របរមែងកើតឡើងរមែងកើតឡើងប្រុសប្រារព្ធអតីតៈព្រោះប្រារព្ធអតីតៈនិងអនាគតនិងអនាគតពិតមែនពិតមែនព្រះតថាគតព្រះតថាគតទ្រង់រលឹកដល់ហេតុដែលទ្រង់ធ្វើហើយ ហេតុដែលទ្រង់ធ្វើហើយ ក្នុងកាលដែលព្រះអង្គ ក្នុងកាលដែលព្រះអង្គ សោយជាតិ ជា ជូតិបាល ជាជូតិបាល ជាស្ដេចមគ្គទេវរាជ ជាស្ដេចមគ្គទេវរាជ និងជាកណ្ហតបោះជាដើម និងជាកណ្ហតបោះជាដើម ទើបទ្រង់ធ្វើការញញឹមឲ្យប្រកបឡើង ទ្រង់ធ្វើការញញឹមឲ្យប្រកបឡើង តែការរលឹកនោះ តែការរលឹកលោក ជាកិច្ចរបស់ពពេនិវាសញ្ញាណ ជាកិច្ចរបស់ពពេនិវាសញ្ញាណ ពពេនិវាសញ្ញាណហ្នឹងគឺញាណហ្នឹងគឺបញ្ញាអាចរលឹកជាតិបានយល់ទេយល់អត់យល់អត់អាពពេនិវាសញ្ញាណហ្នឹងញាណគឺបញ្ញាហ្នឹងអាចរំលឹកជាតិបានហើយព្រះសម្មាសម្ពុទ្ធមានដែនកំណត់អត់អត់ទេអត់មានដែនកំណត់ទេហើយណាអត់មានដែនកំណត់ទេហើយទៅទៀតចឹងនឹងសព្វញុត្តញាណនឹងសព្វញុត្តញាណណោះសព្វញុត្តញាណហ្នឹងញាណហ្នឹងគឺបញ្ញាទេណាយល់ទេយល់អត់ណែសព្វញុត្តញាណហ្នឹងគឺព្រះអង្គដឹងសពទាំងអស់យល់ទេដឹងសពទាំងអស់គ្មានកន្លែងណាអាចកំបាំងសម្រាប់ព្រះអង្គអត់មានមកព្រះពុទ្ធនិងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គហ្នឹងព្រះសព្វញ្ញូពុទ្ធហ្នឹងក្នុងវេលាចុងបំផុតនៃញាណទាំងពីរនោះចាត់នេរមែងកើតរីករាយក្នុងអនាគតព្រះអង្គទ្រង់បានធ្វើការញញឹមឲ្យប្រកាសថានឹងមានព្រះបច្ចេកពុទ្ធមានសំឡេងដូចពិនមានសំឡេងដូចសម្ភរៈដូច្នេះជាដើមការរលឹកនោះជាកិច្ចរបស់អនាគតជាកិច្ចរបស់អនាគតੰសញ្ញាណៈនិងសព្វញុត្តញាណក្នុងវេលាចុងបំផុតនៃញាណទាំងពីរនោះចិត្តនេះរមែងកើតរីករាយនៅព្រះអង្គមើលទៅមុខវិញអាណាអនាគតមើលទៅមុខអត់មើលទៅមុខអត់អតីតព្រះអង្គមើលថយក្រោយអាហ្នឹងគឺមើលដោយសព្វញុត្តញាណណាសព្វញុត្តញាណនេះគឺបញ្ញាព្រះអង្គជ្រាបទាំងអស់អត់មានកន្លែងណាបាត់បង់ព្រះអង្គបាត់បាំងបញ្ញាព្រះអង្គបានទេអត់បានទេតែព្រះបច្ចេកពុទ្ធនិងព្រះអនុពុទ្ធគឺសាវកពុទ្ធនេះនៅតែមានកន្លែងបាត់បាំងប្រុសដឹងអត់សពអត់គ្រប់ទេទាំងថយក្រោយទាំងទៅមុខហ្នឹងហើយខាងហ្នឹងមហាកិរិយាចិត្តដែលកើតព្រមនឹងឧបេខាវេទនានោះរមែងប្រកបក្នុងខណៈដែលលោកពិចារណាអារម្មណ៍មកប៉ះខ្ទប់ក្នុងទ្វារទាំង6ដោយឆលងគុពេខាណាហ្នឹងហើយមកពីឆលៈហ្នឹងហើយនឹងអង្គៈហើយនឹងឧបេខាហ្នឹងមិនមានសេចក្តីញាប់ញ័រយ៉ាងណាទេមួយទៀតមហាកិរិយាចិត្តរបស់ព្រះខេណាស្របនោះរបស់ព្រះអរហន្តនោះគ្រាខ្លះក៏ប្រកបដោយញាណគឺបញ្ញាគ្រាខ្លះក៏មិនប្រកបដោយញាណមិនប្រកបដោយបញ្ញានោះឯងដែលមិនប្រកបដោយញាណដូចខណៈឆោដើរជាដើមមិនបាច់មានបញ្ញាកក់ឆោដើរអង្គុយសាំងទុំអត់មានដេកទេបើសាំងហើយដេកអីទៀតណាហេតុអីគេយកពាក្យថាសាំងប្រុសប្រារហន្តដែលរស់នៅបានយូរគឺមានតែប្រសង់ឯងមិនថាភិក្ខុឬក៏សាមណេរអីទេអស់តែជាប្រសង់គឺរស់បានយូរមកតែព្រះអរហន្តដែលជាឧបាសកបាសិកានេះมันអាចរស់បានយូរបានជាដាច់ខាតពេលដែលសម្រេចទៅជាព្រះអរហន្តហើយត្រូវទៅចូលព្រៃនេះពៀនហើយណាណោះហើយក្នុងសភៅខ្លះថាយ៉ាងយូរបានមួយសប្តាហ៍នៅបានមួយសប្តាហ៍ខាងហ្នឹងតែអត់ដល់ណាខាងហ្នឹងណោះមានសក្ខីភាពមានសាក្សីដូចជាបិតារបស់ប្របាទណា ប្របាទអីគឺបេដារបស់ព្រះសម្មាសម្ពុទ្ធប្របាទសទ្ធោទនៈហ្នឹងគឺសម្រាប់អត់អរហត្តមៈអរហត្តផលព្រះអង្គគឺជាប្រារហន្តសម្រាប់កាលណាកាលនោះចាប់ដើមព្រះអង្គមានរោគាពាតកើតឡើងហើយណែណណាហើយក៏ជួលព្រះនេះពៀនព្រះសម្មាសម្ពុទ្ធមកបូជាសពព្រះបិតាដោយប្រហោះរបស់ព្រះអង្គតលអានឹងតំណាងឲ្យកតញ្ញូអត់ណាកតញ្ញូអត់ព្រះអង្គតំណាងឲ្យយើងហ្នឹងមែនអត់អាតោបីកូនហ្នឹងធំប៉ុណ្ណាក៏នៅតែទូចជាងម៉ែឪយល់ទេយល់អត់ប្រុសតែព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បានគិតថាទូចឬក៏ធំអីទៀតទេគ្រាន់តែបូជានេះតំណាងឲ្យថាមេដាបេដាមានគុណទទួលបានទេបានអត់បានអត់ឯក្រតំណាងប៉ុណ្ណឹងទេពាក្យថាព្រះសម្មាសម្ពុទ្ធនេះអត់មានណាធំជាងព្រះអង្គទេតែធំនឹងទូចព្រះអង្គមិនដែលនឹកគិតដល់ឡើយប្រុសនោះជាមានណាទទួលបានអត់ព្រះអង្គលះហើយលះមានណានៅលះហើយបានលះហើយចាំបាច់ព្រះអង្គមានតែធៀបទេអានោះខ្ញុំណាក់ថាដែរមែនទេមែនអត់មែនអត់អើលោកគ្រូណាក់ថាដែរព្រះអត់បានថាឲ្យយល់អាលោកគ្រូគ្រាន់តែថាឲ្យយើងយល់ថាមេដាបេដានោះមានគុណណាតោះបីយើងចេះកម្រិតណាក៏នៅតែកូនគាត់ដែរទទួលបានអត់លោកអូបាទខាងហ្នឹងណោះហ្នឹងហើយណោះបើកូនសោះស្លាញ់វិជាពិសិដ្ឋហ្នឹងដូចស្លាញ់ឪយល់ទេយល់អត់អើបើឃើញម្ដាយលោកគ្រូអីចឹងឃើញក៏ស្លាញ់ជួយចិត្តគាត់ដូចជាស្លាញ់គ្រូចឹងដែរអើដូចគ្នាអញ្ចឹងហ្នឹងហើយគ្រប់អង្គគ្រប់រូបក៏ដូចគ្នាគ្រួសារប៉ុនកូនហ្នឹងហើយបងប្អូនយើងហ្នឹងក៏គ្រូក៏ត្រូវតែស្លាញ់អញ្ចឹងដែរទទួលបានអត់បានអត់ប្រុសជាសាច់ញាតិរបស់កូនសាណយបើនិយាយអញ្ចឹងអត់តាមទលាយទៀតឲ្យតែជាតិសាសរបស់ខ្មែរស្លាញ់អត់ស្លាញ់អើស្លាញ់ទាំងអស់មិនថាប្រុសឬស្រីទេណាណោហើយបើយើងនិយាយកាន់ទលាយទៀតឲ្យតែមនុស្សស្លាញ់អត់ស្លាញ់អត់អានោះកាន់តែរីកទៀតអត់ហើយចង់រីកជាងនោះឲ្យតែសពសត្វហ្នឹងត្រូវតែស្លាញ់ទាំងអស់មែនទេមែនអត់អើស្លាញ់ទាំងអស់ស្មោះតែមួយឯងណានោះគេនិយាយលេងឯងការពិតត្រូវតែស្មោះទាំងអស់ទៀតនេះស្មោះតែមួយគ្រោះថ្នាក់មែនអត់ពាក្យនោះយើងស្ដាប់ទៅហាក់បីដូចអស់ចាតែធៀបពិតពាក្យនោះគ្រោះថ្នាក់តែស្មោះតែមួយអញ្ចឹងបានន័យថាអ្នកផ្សេងៗគាត់ហ៊ានក្បត់មែនទេមែនអត់អាគាត់អត់ស្មោះនិយាយនោះអត់ធំត្រូវទេយេទេអត់ធំត្រូវទេចិត្តកាត់ពួកយើងអាខ្លះធំត្រូវណាទៅនិយាយនៅកម្ពុជាក្រុមគេថាឲ្យទៀតគេថាមើលមកអានប៉ុន្មានថ្ងៃទៅចេញពាក្យធំត្រូវណាហ្នឹងណាអញ្ចឹងជៀសពេលគេថារួចអត់អត់រួចទេខាហ្នឹងជៀសមិនក៏មិនរួចដែរហោះឥឡូវទ្វាមិនបានចក្ខុទ្វាភ្នែកសតទ្វាត្រជាឃានទ្វាច្រមុះជីវហាទ្វាអណ្ដាតកាយទ្វាកាយមโนទ្វាចិត្តឃើញទេឬកត់ភាសាទៀតអាទ្វាហ្នឹងណាណាស្អីក៏មានទ្វាដែរហោះពួកយើងមានទ្វាអត់មិនទ្វាហ្មងហោះកាយយើងមានទ្វាហ្មង6អត់អាឃើញទេទ្វា6យេកាយមានទ្វា1មិនទ្វាកាយតែ5ទេហោះមានទ្វាចិត្តមួយអត់ហាកាយមានទ្វា6ប្រយ័ត្នច្រឡំអាហ្នឹងឃើញទេណាភ្លេចមโนទ្វាអាទ្វាចិត្តទេទៅយកទ្វាចិត្តមកធ្វើទ្វាកាយមិនលោកឪហ្នឹងអាហាតើឥឡូវទ្វា6ទ្វាហ្នឹងទ្វាមហាទ្វាដល់ផ្លូវបានអត់អាទ្វា6ណាហោះទី1ចក្ខុទ្វាចក្ខុប្រែថាម៉េចណែឃើញណាពួកយើងរៀនឲ្យចេះចក្ខុទ្វាហើយទ្វានោះពួកយើងចេះណោទ្វាហ្នឹងហើយបើមិនចេះទៅសួរអ្នកលក់ទ្វាទៅអាចក្ខុទ្វាភ្នែកប្រែថាទ្វាភ្នែកណាហោះប្រែតែមួយចឹងអាក្រមពួកយើងប្រែបានអត់បានណាសតទ្វាត្រជាសតៈហ្នឹងប្រែថាត្រជាណាសតទ្វាណាទ្វាត្រ ជាណាបើអត់មានទ្វារតិចលឺអត់លឺទេហ៎អញ្ចឹងទី3ដាក់សិនណាលោកដាក់សិនអត់ទេអត់ទៅក្បែរខ្ញុំណាអត់អីទេខៀនទ្វាខៀនទ្វាទ្វាអីគេទ្វាច្រមុះហ៎ច្រមុះមានទ្វាអត់វាច្រមុះហោះស្អីទៀតទី4ជីវហាទ្វាអណ្ដាតជីវហានោះប្រែថាអណ្ដាតណាជីវហាទ្វាអណ្ដាតឥឡូវសេចោះសេប៉ុណ្្នឹងទៀតសេលើវិញតែសេចោះទៀតបើយើងមើលឡើងឃើញពេលខ្ញុំដកបកាចេញណាគេយកបុកផាមកដាក់រាំងណាគេហ៎អូឯងទៀតណាទ្វាអណ្ដាតយកបកាចេញសិនណាកុំឲ្យបាំងណាឥឡូវទ្វាទី6ទ្វាទី5កាយៈទ្វាចឹងទ្វាកាយមានប៉ុន្មានមាន5ណាមានតែ1តាខាងហ្នឹងណាខាងណាទ្វាកាយណាទ្វាកាយនេះចាញ់លោកអូវែងណាមនោទ្វាទ្វាអីគេមនោទ្វាណាទ្វាចិត្តអញ្ចឹងទ្វាផ្នែកមានប៉ុន្មានមានតែមួយនោះអើណាទ្វាតិចមានប៉ុន្មានមួយដូចតែគ្នាអញ្ចឹងយល់ហើយយល់អាទ្វាកាយមានតែមួយទេកាយទ្វាហ្នឹងអាទ្វា6គ្រប់នៅហ្នឹងហើយឃើញណាណ៎ហ្នឹងហើយហ្នឹងហើយចឹងប្រារហនព្រះអង្គញញឹមហ្នឹងតាមទ្វា6ហ្នឹងអត់ទ្វា6ហ្នឹងអត់អើតាមទ្វា6ហ្នឹងព្រះអង្គញញឹមសប្បាយទៅតែព្រះអង្គមិនមែនញញឹមដូចយើងទេមិនញញឹមប្រកបដោយរាគៈតណ្ហាទេព្រះអង្គអស់កិលេសហើយព្រះអង្គក្រណញញឹមហើយព្រះអង្គពិចារណាថាឥឡូវឧទាហរណ៍ដោយប្រារហនព្រះអង្គឆាន់ចង្ហាន់ដែលឆ្ងាញ់អីចឹងទៅយល់ហើយយល់អត់ព្រះអង្គអត់មានញញឹមថាអើព្រះអង្គមិនមែនញញឹមដោយការត្រេកត្រអាលទេជាមួយនឹងរសជាតិនៃអាហារហ្នឹងមិនមែនអីចឹងទេណាព្រះអង្គញញឹមថាបានចែកអាហារហ្នឹងទៅដល់សហធម្មិកៈអីចឹងទៅហ្នឹងណាត្រត្រង់ធរួមគ្នាអញ្ចឹងណាជាមួយនឹងភិក្ខុសង្ឃដតីទៀតចឹងទៅប៉ណ្ណឹងទេហ្នឹងហើយតែទោះបីព្រះអង្គញឹមយ៉ាងណាក៏នៅតែជាកិរិយាដែរវាមិនមែនជាមហាកុសលទេអត់ទេច្រើនជាកិរិយាណាណែបើយើងនិយាយស្រួលយល់អ្វីដែលព្រះអង្គគិតចោលទៅប៉ុណ្ណឹងយល់ទេយល់អត់អ្វីដែលព្រះអង្គនិយាយចេញទៅហ្នឹងគឺចោលទៅប៉ុណ្ណឹងអ្វីដែលព្រះអង្គធ្វើហ្នឹងគឺចោលតែប៉ុណ្ណឹងវាអត់បានផលទេទាំងអស់យល់ទេទោះបានអត់ហ៎បានផលអត់យកផលមកធ្វើអីយកផលមកធ្វើអីហ្នឹងហើយណោះព្រះអង្គយកផលមកធ្វើអីទៅណែហ្នឹងអត់ទេព្រះអង្គអត់ត្រូវការទេនិយាយរួមមកអត់ត្រូវការកម្មហ្នឹងផលទេហ្នឹងអត់មានរាគៈតណ្ហាមោហៈអវិជ្ជាអីទៀតទេហើយគ្រប់ទង្វើរបស់យើងគឺមានលោភៈនិងមោហៈអវិជ្ជានៅក្រោយខ្នងទាំងអស់ណាតោះបីយើងមករៀនធម៌ក្តីតោះបីយើងឲ្យទានក្តីតោះបីយើងរក្សាសិលក្តីនៅតែមានចំណងអត់មានអត់ហើយនៅតែយល់ថាខ្លួនអ្នកឲ្យអត់ហ៎នៅយល់អត់នៅតែយល់ចឹងយល់ថាខ្លួនអ្នកឲ្យខ្លួនអ្នកទទួលខ្លួនអ្នកធ្វើខ្លួនអ្នកបង្រៀនខ្លួនអ្នករៀនទេទៅគ្រាន់តែយល់ប៉ុណ្ណឹងគឺមិនឆាតថែហើយហ្នឹងហើយហ្នឹងហើយតែមិនមានន័យថាពេលដែលយើងកំពុងរៀនមិនឆាតថែមិនមែនន័យចឹងឯងមិនមែនន័យចឹងឯងណាមិនមែនន័យចឹងឯងតែត្រង់ថាមោហៈអវិជ្ជានិងលោភៈហ្នឹងវាអត់សម្បយុទ្ធជាមួយនឹងមហាកុសលមែនតែវាជាឧបនិស្សយបច្ច័យឧបនិស្សយបច្ច័យវាជំរុញអត់វាជំរុញអត់វាជំរុញអត់ អាវាជំរុញឲ្យយើងហ្នឹងសាងបុណ្យសាងកុសលយ៉ាងដែរប្រុសវានៅក្រោយខ្នងណាប្រុសគ្រប់ការធ្វើរបស់យើងនៅប្រាថ្នាអត់អាហើយយើងនៅល្ងងអត់ឬក៏បាត់ល្ងងហើយអើតែប៉ណ្ណឹងយល់ហើយខាងហ្នឹងឧបនិស្សយបច្ច័យណាណាហ្នឹងហើយឧបនិស្សយបច្ច័យណាបច្ច័យថែមបច្ច័យទៀតណាបច្ច័យណែមិនបច្ច័យ4ទេណាឧបនិស្សយបច្ច័យណាណាវាជាហេតុនាំឲ្យយើងសាងនៅអំពើល្អហើយឬក៏អំពើអាក្រក់ឃើញទេណាជាពិសេសអំពើល្អហ្នឹងដើមហេតុមកពីយើងជាពុទ្ធជនហើយទៅបីអរិយជនក៏នៅតែអានឹងនៅអញ្ចឹងអត់តាន់អស់ទេលុះត្រាតែអរហត្តមគ្គបន្លះដាច់លះមោហៈអវិជ្ជាហើយនឹងលោភៈនឹងលះដាច់អញ្ចឹងអត់តាន់ដាច់ទៀតណាណាអរហត្តមគ្គលះរូបរាគៈអរូបរាគៈតម្រេកត្រេកទៅអល់ក្នុងរូបនឹងព្រមមានរូបហ្នឹងណាហើយនឹងអត់មានរូបណាលះហ្នឹងហើយលះមានអ្នកដែលប្រកាន់ត្រូវសេចក្តីពិតហ្នឹងអរហត្តមគ្គបានលះដាច់ដែលនោះប្រកាន់ថាយើងខ្ពស់ជាងគេទៀតជាងយើងនឹងគេស្មើគ្នាហ្នឹងតែប្រកាន់ត្រូវសេចក្តីពិតមិនមែនខុសពីសេចក្តីពិតទេដែលយើងភាគច្រើនប្រកាន់ខុសពីសេចក្តីពិតខ្លួនឯងល្ងងបែរជាច្រឡំទៅចេះវិញយល់ទេយល់អត់យល់អត់ប្រកាន់តែខ្លួនចេះវិញហើយទាំងដែលខ្លួនចេះបែរជាទៅសង្កល់តែខ្លួនល្ងងវិញអាហ្នឹងក៏ប្រកាន់ខុសពីសេចក្តីពិតដែរមានណាហ្នឹងនៅតែជាបាបអាកុសលអញ្ចឹងហើយខ្លួនស្មើគេសោះបែរជាទៅសង្កល់ថាអន់ជាងគេឬក៏ប្រសើរជាងគេអញ្ចឹងតើអានេះយើងប្រកាន់ខុសពីសេចក្តីពិតរីឯព្រះអរិយបុគ្គលព្រះអង្គប្រកាន់ត្រូវនឹងសេចក្តីពិតព្រះអង្គលះអាប្រកាន់ខុសសេចក្តីពិតហ្នឹងចាប់ផ្ដើមពីសោតាបណៈទៅព្រះអង្គលះអាប្រកាន់ខុសពីសេចក្តីពិតមានណៈហ្នឹងហៅថាមានណៈថ្នាក់ស្រាលយល់ទេយល់អត់អើថ្នាក់ស្រាលហ្នឹងណាណានៅអាមានណៈថ្នាក់ល្អិតអានោះគឺមិនងាយលះទេលុះត្រាតែអរហត្តមគ្គណាហើយនឹងឧត្តចៈរវើរវាយហ្នឹងប្រារហន្តទៅលះដាច់អរហត្តមគ្គសោតាបណៈសកតាគាមីអនាគាមីលះអត់បានអាសឹងពេលថ្ងៃក្តីសឹងពេលយប់ក្តីរវើរវាយឃើញដែរឃើញដល់ហ្នឹងលុះត្រាតែប្រារហន្តមិនអស់សោតាបណៈសកតាគាមីនៅតែឃើញអញ្ចឹងតែត្រង់ថាព្រះអង្គអត់ចប់ចំពាក់ដូចយើងទេយល់ទេព្រះអរិយបុគ្គលព្រះអង្គនៅរវើរវាយតែព្រះអង្គអត់ចប់ចំពាក់ដូចយើងទេអត់រត់រកគ្រូទាយគ្រូព្រោះស្ដោះផ្លុំថាធ្វើម៉េចឲ្យខ្ញុំនឹងឡើងរវើរវាយអរេខាងហ្នឹងណាដែលយើងនេះរវើរវាយមែនតែនមករវើរវាយពេលដេកហើយចេញមកកាន់តែរវើរវាយទៀតមែនណាមែនអត់អាខាងហ្នឹងណហ្នឹងហើយមករៀនធម៌ហ្នឹងហើយធម៌ហ្នឹងពីរោះម្ដងបន្តិចម្ដងតិចម្ដងតិចវាពីរោះបត់ខាងដើមកដាលចុងទៅហើយចាពីរោះណាសឹមទៅហើយអាហ្នឹងបធម៌ហ្នឹងណាដល់ពេលជ្រុតជ្រាបបធម៌មែនតែនតបីប្អិនចុះមកប្រាប់ថាណាមនាលមានុបអ្នកឯងបោះបង់ព្រះរតនត្រ័យចោលយើងសុកចិត្តនោះបរោះខ្លងណាបរោះខ្លងនោះបរោះនោះជាសោតាបណៈបុគ្គលប្អិនមកសាកល្បងថាណាមនាលបរោះបើអ្នកលះបង់ព្រះរតនត្រ័យចោលព្រះពុទ្ធធម៌សង្ឃចោលយើងនឹងធ្វើឲ្យអ្នកជាពីជំងឺខ្លងនោះហើយយើងនឹងជួយឲ្យអ្នកបានទ្រព្យសម្បត្តិច្រើនអីច្រើននេះអូទៅហើយអញ្ចឹងចាប់ដើមមាននប់នោះថាណែជនពីលចូលជិះចេញពីមុខយើងភ្លាមដៀលជនពីលមកណែជនពីលចូលជិះចេញពីមុខយើងភ្លាមសម្បត្តិក្នុងលោកនេះអត់មានសម្បត្តិអីដែលប្រសើរជាងព្រះរតនត្រ័យឡើយហាជនពីលជិះចេញទៅប្អិនបាត់ខ្លួនឆ្វាក់ពីមុខបរោះនោះបរោះខ្លងនោះទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធអូសាវករបស់ព្រះអង្គអស្ចារ្យណាស់សទ្ធារបស់សទ្ធានៃសាវករបស់ព្រះអង្គនោះគឺអត់រង្គោះរងគឺទេអត់ញាប់ញ័រទេញាប់ញ័រទៀតព្រោះព្រះអង្គជាព្រះអរិយបុគ្គលគេហៅថា noble person ណា stream enterer ភាសាអង់គ្លេសហ្នឹងណាខាងហ្នឹងណសង្វេគដល់ថ្នាក់ហ្នឹងណាពួកយើងនេះសាកគេមកថាយាយអើយឈប់រៀនអភិធម្មទៅ ណែឲ្យយាយជាថែមអាយុ50ឆ្នាំទៀតបាន150ណាហើយឲ្យស្អាតជាងនឹងទៀតអើហើយមានប្រុសក្មេង4 10 20នាក់មកស្ដីនឹងយាយរើសតាមចិត្តអូតែប៉ណ្ណឹងចោលគ្រូបាទហើយអូអត់ទេអើខាងហ្នឹងលឺសូថាបានសុកហើយអាយុវែងជាហ្នឹងមែនអីយាយថាអត់ឈប់រៀនណាអភិធម្មនោះក្រំតែប៉ណ្ណឹងបាត់តម្លៃរបស់ខ្លួនអត់បែរជាបាត់វិញពេលមិញតម្លៃរបស់យើងនៅត្រង់យើងមករៀនធម៌តាមែនអត់មាននុបខ្លងមិញណាអាស្រ័យជាសតាបណៈបោកលតាដែលប្អិនសុកចិត្តមកដោះដូរនឹងទទួលបានអត់ដល់ពេលយើងមើលងាយថ្នាក់អភិធម្មថាមិនបាច់រៀនឯងឈប់រៀនណាឯងខាងហ្នឹងក្រំតែប៉ណ្ណឹងខាតបាតមែនណាមែនអត់អាខាងហ្នឹងគេថាឲ្យបោះបង់ម៉ែឪឯងចោលអញចិញ្ចឹមឯងដល់ពេលបោះបង់ម៉ែឪចោលយើងមានខ្លាំងកម្លាំងខ្លាំងទៀតអត់អស់ហើយយើងអស់ហើយគុណធម៌ធម៌កតញ្ញូយើងត្រូវបាត់អស់អញ្ចឹងមានរឿងអីគេខ្វល់ទៅយើងមែនអត់ពេលនោះគេគ្រាន់តែនិយាយថាត្រឹមតែម៉ែឪឯងនៅឯងបោះបង់ចោលចន្រំអញមែនទេយល់ភាសានោះអត់មែនអត់ត្រឹមតែព្រះរតនត្រ័យនោះណែឯងបោះបង់ចោលចន្រំអញចេះស្អីខាងនេះខាងហ្នឹងអញទិញយេឯងមកតបចោលណាមែនអត់មែនអត់អាឡូមានតម្លៃគួរឲ្យទិញទៀតមកពីណាទៅនោះវិញតែអញអត់ឲ្យលុយទេតែប៉ាន់នោះគ្រោះថ្នាក់អត់យាយមានគ្រោះថ្នាក់អីទេមកទៀតគ្រូទទួលទៀតហ្នឹងមែនអត់មកលោកគ្រូអើយសុំចូលវិញណាខាងហ្នឹងហាក់គ្រូថាអីអត់ហ៎អត់មានថាអីទេឲ្យតែមករៀនគ្រូទេអដល់ដែលប្រុសយាយមានការភ្ញាក់រលើកស្អែកមួយមានគេបបួលទៀតជាងទៅបួលយាយម៉ានបួលប៉ះលោកឪទៅបាត់ចឹងទៅឧទាហរណ៍អាឧទាហរណ៍តែខាងហ្នឹងណាសូមអនុមោទនាអាខាងហ្នឹងហ្នឹងហើយសូមវល់ណាឲ្យលោកយាយចាក់យកលោកយាយតាមប្រតិរបស់យើងអោមានក៏ចូលទៅមិនមានក៏អត់ទៅអើណាហើយម្នាក់500ទៅណាខាងហ្នឹងណាអូ ภาวนาបច្ច័យជូនយាយណាយាយគាត់នៅមុខយាយគាត់អាយុ99ហើយនៅប្រហែលខែទៀតចូល100ហើយណាប្រហែលមិនចូល100ទេចូលកតុងជិត100ហើយតែអត់តាន់ពេញ100ណែយាយអាយុ99ឆ្នាំហើយណែហើយគាត់អត់មានកូនចៅអីទេយាយគាត់នៅស្រុកស្អាងកោះធំណាស្រុកស្អាងកោះធំណាអាឡូនេះមកអត់អាប្រែកតូចអាឡូនេះមកនៅស្រុកកាដែតហើយណាយកខ្លួនមកចោលនៅទីនេះហើយណាមកស្មោះស្ម័គ្រជាមួយនឹងវត្តព្រៃមលូយើងហ្នឹងណាហើយបច្ច័យដែលគាត់បានមកនេះគាត់តែងតែធ្វើចង្ហាន់យកប្រគេនប្រសង់រាល់ថ្ងៃតាមមានតាមបានរបស់គាត់ហ្នឹងអើខាងហ្នឹងណ៎ហ្នឹងហើយចឹងធ្វើតាមមានតាមបានទៅតែបើអត់មានមិនបាច់ឲ្យទេអត់មានក៏តាមនោះទៅខាងហ្នឹងណាសូមគោរពលោកគ្រូសាធុសាធុអត់អីទេសូមគោរពមេព្រះអង្គសូមគោរពមេអត់មេគុណ ធម៌ទាំងអស់គ្នា ញាតពធ ចៅញាតធម៌នឹងជួយចង់និយាយផងនិយាយគ្នាគង់គ្នាចៅទេនិយាយទៅបានឡើងលោកលើចលាភិស្ថានលោកទេកូនអត់មានណាទេនេះចេះប៉ុណ្ណឹង សូមជូនពរឲ្យមានបងប្អូនទាំងអស់ឲ្យគ្រូគាត់ចាត់ ធ្វើឲ្យបានបាន 52005 អា52005ហ្នឹងហើយអាលោកដក50000ទុកទៅ2000ឬក៏អាខាងហ្នឹងចឹងអាចាំលោកគ្រូថែម10000ទៀតតែអត់បានយកលុយចោះទេចាំទៅទៀតចាំពួកយើងឡើងអាឡើងហើយយកលុយ10000ជូនយាយហើយអានេះជូនយាយហើយទៅចឹងហ្នឹងហើយហើយលោកគ្រូជូនយាយខាងក្រោយ10000យាយមុខ10000យល់ទេអាសូមអនុមោទនាហ្នឹងហើយហ្នឹងហើយតែអត់បានជូនទេណាចាំទៀតចាំឡើងទៅយកអាហ្នឹងប្រអត់បានយកលុយចោះណាបានយកលុយចុះណែសូមអនុមោទនាណែចឹងយើងចប់ប៉ុណ្ណឹងចឹងជួយជូនសភៅឡើងលើ។